ជម្រាបសួរបងប្អូនជនជាតិខ្ញុំបាននិយាយនិយាយបងជម្រាបសួរបងលីអៀងបាទខ្ញុំបានសន្មតនឹងខ្ញុំនឹងនិយាយទីមួយប្រធានបទគឺអំពីដែលគេចោទប្រកាន់ថាខ្ញុំជាបញ្ចោហើយទីពីរអំពីរឿងហ៊ុនសែនពីនេះពីនោះតើហ៊ុនសែនសប្បាយសប្បាយចិត្តឬមួយក៏យ៉ាងណាហើយទី3ខ្ញុំមិនចង់ដាក់ទី1ទេមួយនេះគឺតែឃើញក្តៅក្រហាយបណ្ដោយពូអាកូនមីចុយមកឲ្យកូនទំទៀកបាញ់មកដែរក្រៅពីធ្វើអីទៅក្រៅតែពីចាក់ចុចឆ្កឹះឆ្កៀលហើយរួចមិនឲ្យខ្ញុំជេរមិនកើតពូអាចុយម្នាក់អស់នេះវាមានអំណួតបងប្អូនចាំសម្រាប់ដូចតទៅហើយចុះបងប្អូនដឹងថាខ្ញុំនិយាយពីអ្នកណាហើយពូអាចុយម្នាក់អស់នេះបើមិនបានត្រូវបណ្ដាសាព្រះបណ្ដាសានេះវាដេកបលក់ទៅតើវាធ្វើអីខ្លះពូអាចុយម្នាក់អស់នេះបងប្អូនសម្រាប់ដូចតទៅខ្ញុំអត់ចង់និយាយដល់ទេសីប្រកាសចូលនៅវិញថ្ងៃ9ខែកក្កដានោះវាជារឿងពិតអត់ហើយវាជាយុទ្ធសាស្ត្រអត់ហើយចំពោះខ្ញុំខ្ញុំមានចំណុចចាប់អារម្មណ៍ច្រើនខ្ញុំបន្តែសំណាក់លោកបន្តិចប៉ាំងលោកប៉ាំងមន្តៀងខ្ញុំសូមកាត់លោកចិត្តឧទាហរណ៍ថាប្រសិនបើលោកសំស៊ីនេះអាមេចាក់ចុចទៅតាមការសន្យារបស់លោកនេះអាមេអុចអាងរួចចង់ហាមឲ្យគេឈប់បាទពួកអាចជ័យមិនដែរអស់អីមិនជប់ផងនោះជ័យអីណាបានលើកឡើងបានធ្វើការវិភាគអំពីតែកហៃកមួយចំនួនដែលលើកឡើងនឹងទេតើអ្នកណាជាអ្នកទទួលខុសត្រូវចំពោះជោគវាសនានេះអាមេចាក់ចុចអាពួនមានវិធីបាញ់ត្រូវបានលោកហ៊ុនសែនចាប់ខ្លួនលោកដឹងហើយថានៅពេលដែលចាប់ខ្លួននេះគឺថាមិនមែនសំណុកស្រុកស្រួលទេគឺថានៅត្រូវរស់នៅក្នុងមន្ទីរឃុំឃាំងហើយអ្នកណាជាអ្នកទទួលខុសត្រូវលើជោគវាសនានៃក្រុមគ្រួសាររបស់ពួកគាត់ជាពិសេសសកម្មជនដែលត្រូវបានគេចាប់ខ្លួនហើយសកម្មជនខ្លះទៀតដកចោលស្រុកអញ្ចឹងតើអ្នកនយោបាយមានការទទួលខុសត្រូវបែបណាទៅលើគម្រោងនៃការធ្វើនយោបាយរបស់ខ្លួននេះលោកតាមទៀតបាទទី1ជាតកតទូលោកហ៊ុនសែនដែលក្នុងនាមអ្នកទទួលខុសត្រូវពីជាតិទាំងមូលហើយបានប្រទានអំសារនឹងការបង្ក្រាបទៅដល់ឆាកនយោបាយបែបនេះហើយការចាប់ការនេះចំពោះខ្ញុំជារឿងអយុត្តិធម៌ជារឿងខុសច្បាប់ហើយអានឹងចំពោះខ្ញុំខ្ញុំប្រកាសទោសលោកហ៊ុនសែនបន្តែទី2សម្ដួលលោកសាដាខ្ញុំថាលោកសំស៊ីគឺជាការចូលរួមចំណែកនៃការទូកត្រូវសំខាន់ណាស់ហើយដូចនេះបាទចំពោះខ្ញុំខ្ញុំថាសារនយោបាយរបស់ថ្នាក់ដឹកនាំជាសេះក្រុមលោកសំស៊ីនឹងត្រូវតែមានការប្រយ័ត្នដែរខ្ញុំឧទាហរណ៍លោកអ៊ុយអេជាគាត់ថាកាន់តែចាប់កាន់តែល្អខ្ញុំមិនមានតែមិនហ៊ានចោទប្រកាន់គាត់ថាគាត់នឹងចង់ឲ្យលោកហ៊ុនសែនចាប់សកម្មជនឬក៏គាត់រុញសកម្មជនឲ្យលោកហ៊ុនសែនចាប់ទេប៉ុន្តែសារបែបហ្នឹងគឺជាសារមួយដែលមើលវាទៅដល់ការលះបង់អញ្ចឹងបានចង់ប្រាប់ទៅពួកអស់ឯងណាក្រៅពីចាក់ចុចក្រៅពីឆ្កឹះស្គីលឬក៏មួយក៏ពួកឯងនេះណាវាច្រាស់ច្រំលុយគេរួចទៅឲ្យភ័យភេទឡាយលោកសំនាងស៊ីចូលស្រុកណាទោះបីលោកសំនាងស៊ីលោកអៀជាអៀងលោកមានអ្នកណាអ្នកជាតិនិយមឡាក់ឡាក់និយាយមិនក៏មិនត្រូវចិត្តពួកអាមបែងក្បាលអស់ឯងទេណាពួកឯងគឺពួកអាទូយុះរੂអាក្រក់ហើយកំណត់អាក្រក់នេះអាប៉ាងួនទៀងឯងមិនចង់និយាយដល់ឯងទេគេដឹងហើយជាណារួចឯតើហើយទៅបង្កបង្កើតសមាគមហើយស្អីណានោះទៀតទៅណោះសុបតែឆ្កែក៏មិនដើតាមហើយមកគ្រប់រឿងអីដែលអាមកឆ្កឹះឆ្កៀលសង្គ្រោះជាតិក្តីសង្ឃឹមដែលសង្គ្រោះជាតិគេសម្លាប់បើសិនជាពួកយើងទូទាំងពិភពលោកមិនបានអញ្ជើញលោកសមស៊ីមកធ្វើជាប្រធានស្ដីទីបង្កបង្កើតជាចលណាក៏ពួកអាចុយម្ល៉េះអីក៏នៅតែមិនពេញចិត្តណាពូអីមួយតំបោស្មានេះល្មមបិទមាត់ចូលបានហើយណាកូនមីចោះចុយកូនមីសំភឹងអារំទៀកបាញ់អស់ទាំងពូចអស់ឯងណាជាតិកំពុងត្រូវការខ្មែររួបរួមផ្សះផ្សាណាពូអាចុយម្នាក់ឯងណាកំពុងធ្វើអីពូយើងដឹងតើហើយកំពុងកានជើងអាហ៊ុនសែនដើម្បីអោយបំបែកបំបាក់កំចិតកំចាយជាប្រសេះគឺពូអាចុយម្នាក់ឯងអោយបំបែកកំចិតសំនីស៊ីអោយចៃវិចារនយោបាយណាជាប្រសេះគឺអាតាំងសាដានេះណានឹងក្រុមពូអាត្រឹមត្រូវលបងគេបងតូចវិបុលលាក់នឹងលាក់ណាសុំទោសណាពូអាចុយម្នាក់ឯងមានសិទ្ធិនឹងនិយាយបំផ្លាញនៃក្តីសង្ឃឹមនេះជាតិការជីចាក់បាត់បងទឹកដីខែ10ថ្ងៃទី5ក៏លាក់លាក់ពូឯងដឹងច្បាស់ណាតែពូឯងដោយសារតលួយបន្តិចទៅទួយពូអាចុយម្នាក់ឯងថាចង់រកផតាងណាផតាងមានអីតើដោយសារតែពូអាចុយម្នាក់ឯងណាចាញ់មកគេចាញ់មកគេបញ្ចោយកតែក្រុមពួកអា
vinh chiến vinh cho cô lấy mẫu này áp vào nguồn tiếng. Anh pra bà chỉ xích ở bò anh, có chỉ xích ở bò anh, nè. Anh mà ban cầm riêng phụ à còn phụ chê mày ai chắp, luôn chắp phụ mày ai chơi kết quả lại bàn miệng áp bà miệng cô đem mình kích cư đương và tê chiết. Nè, lít chị bà chiết thơ bà tay mình ai thuyết vì têu bà đà đứa cơ bà tê đó tê đã biên mê chun tụ đó bà chiết bà rốt khám ai thê. Miệng ta khám ai sắc cà phai được cà liệt bông, nè. Nâng cà liệt bông, tè phụ à chơi mày ai nè, ban mốt đó này hơi. Bà play ca mình bất đo kì chê phụ anh tha kì chê, nó. Bro, anh mình chết bơ bì sao mà nút tố phụ à chôn bì lọ anh này thế. Ná, à tăng xa đa cái đấy. À vi bôi cái đấy. À xa đô đập quật cái đấy. À na na cái đấy. Ná, bài prap xong lên xí ta oi ham thế ná. Chia xuất xa đây phiếp rồi bỏ anh. Cá phía phó bởi dõi chết. Xu sạc luôn nằm bay cá phía nệ. Để miền lất ta phiếp còn phung phùi sạc ngay. Tè phụ à chôi mà lại côn mì xâm phân ọ anh ná. Chạy cho có kia đó kì bơ bì xa tù vinh tha kế đó. Vìa chè, vìa cho. Khi nhóm cả nà khi nhóm bát. Chê. Xòm rạp phụ à chồng phụ bộ quân chân chân. Khi nhóm chê. Khi nhóm chê. Khi nhóm màn ai bơ bì lục bốn. Lục khu mũi. Lục ôm lục tha kế nè. Sạp ở chứ bác nè. Bơ màn chân cái phụ à chơi mà này ô ấy nè. Chân mô này dây ca màn bật. Nè. Bằng bạc xe mà đầy. Lúc xong đến xì lúc bán thì dễ thở. Lúc kèm thì cao đó chỉ tì cơ rộp. Bạn đất kèm lấy đó chỉ tì cơ rộp. Thực bày lúc xa lạp. Dường nó thật bằng to phiếp. Cơ rộp. Ta lúc kèm lấy bếp để quạt xa lạp bán phải dối ấy thế. Ốt bán thế. Nóng bạch đông côn không ai tụ cất chìa vừa để chuẩn. Ta bán phó phải dối phê ca thế. Ốt bán thế. Lúc kèm thì cao chôn cụ. Vì chỉ cả bật lúc miên sức xa lấy phiếp. Nông thư này dô bán thế. Ốt thế. Lúc xong lên xí con là dây bệnh, lúc xong lên xí bằng bàn mạng nghe đó bằng đất vì đệ kênh này kèm lấy rứa co lúc bà thiên xong kim thật khá lạng lạ thế ná tại phụ ai chơi bên này anh rốt tôi chấm nốt một cách kỳ là chạy chơi tột bờ anh mà đại anh mình con mẹ ná anh ra bà ấy ná bờ anh mà đại đó anh đại tôi là phụ ấy nó thả anh rồi ạ vì chỉ ạ rồi luôn bọn ôn lạng lạ khang kia nó khang và kè chì này chì mình xóm rạp phụ áp bằng phán dân công bằng phán chết bằng phây ca mình bất bỏ phạm hai chuẩn phê lý thay ni kê chạp nha chốc bàn chốc tố nè áp bằng nguồn tiếng nâng áp phên dân con ní á chơi mà lại cảnh chắc nó đọc ngay xa lạp ở cùng lục hoi dân kia lại bàn đồng lực nô mà sử dụng sinh chóng rầm lực á chơi mà lại phên dân con này phụ á chơi mà lại ấy nó đọc ngay xa lạp bà rước ấy chóng nâm chết xa lạp chi tu xâm phô xâm phán dân miên phí tiêu rùi ta phê lý thay ni có bàn tay เป็นกิจจ์ป่วยเนี่ยทานเนี่ยมีพอทางเนี่ยผู้อาจอยมาไอ้กับปุ่งพื้นตาซ้อมเรียนซีดิได้กดกับปุ่งเดินตำเนี่ยตำนองเชี่ยตำอ่อนตระไม่ระบายไปพบโลกก็ปันแต่ผู้อาดักลาเตอร์บ้ามาดักผู้อาเมียนมุดใจงดตีนนะอาจอยมาไออากรรมปุ่ยแค่ปางเงินเตียงรู้ก็อากรรมกับมิดก็เดินทางตีนนะถ้ามันกลัวสะซ้อมหนุ่มรุ่นนกน้องลือลุกนั่นนะอาจอยมาไอมุดได้ตีระบายนี่เปล่าเกิดสมาคมเปล่าโม่เปล่าเกี่ยวชวนมันประมาณเกือบได้กลมตัวไอ้เนี่ยอาปางเงินเทียงนึกไอ้หิงโซซานไอ้เคยตักเนี่ยกี่ประมาณเนี่ยนะต่างซาด่าเฮาวิบบ์เฮาอาปางเงินเทียงเฮาว่าหิงโซซานเฮาว่าหุ่นกระสอลเฮาว่าสโลดับกวดเฮาสโลบันดัตสโลบันดัตสโลนึกไอ้เฮาเดลเดลให้นึกอาจอยมาแต่จานโดนตะไคร้สลับอาเพนสกุลนะออกุนบางหุยสกิลแต่บ้านบ่อสบายมุกกลมผู้เอาอันนี้แต่บ่อมันตัวเฮียนไอ้ยัยจอมจอมyom nak dak phuk a chin mara phuk a chia mi o chia mi do sen sken sngat lak lak phuk a choy mnai o eng na pel ke nyei ka pia phol prayoj pak phol prayoj chiet phol prayoj moha chon chi chap phuk a choy mnai eng met dang te ha mo a choy mnai o eng khlang to thoe te eng nak da tam moha chon nak da tam to bai som nieng si nyei mai ka phuk a choy mnai eng man pen chat dai pro phuk a choy mnai eng keu muk ne tiกำจัดกำจายลูกซอมหนังสีเอาใจพิชานโยบายนะนะดอราบไม่ปักในติบตะบาติบเนาสัมโป้งกบาลผู้อาโกนมีจอกใจไอ้นะนะชกบานชกไตนะหาจองประเดิงอันประเดิงเต่าอันใจพิคุกอันจีอาติดอันโนรู้อันจีอาติดพวกอันขมิ้นเอาไว้กราวปีสัมโป้งกบาลผู้อาจนเข้าเทียบไอ้นี่เต้นะผู้อาตุลยุ
อ้อยตรอบรรดาสาเปรียบรรดาสาวิบรรดาสาโดนตาไอ้ปุ๊กไม่เอาไอ้โปรไอ้กบัดแม่กบัดเอากบัดครูบาอาจารย์กบัดปุ้นโกนายพวกอาจอยมาได้ดอลอันจีไว้เนี่ยให้ตำเลี้ยงเขามาตัวดอลลูกสามีโน่อาสกรมสกอลหรือสกอลกรอไหมนะเมียนบอกกลนาโมนยัยเตอาสกรมนยัยเมียนเคยลูกโลโก้สังกฤษโนติกรายขนองที่ขนองเนียมขยบบาขนองเนียมอันเกี่ยวกับทำไมนะผู้อาจอยมาได้ไม่สบายใจแต่ผู้อาตังซาดากรมผู้อาโปเฟรนิวกรมผู้อายุฮานอยเป็นเปกังให้เมียนสิทธิ์ดังฮาวานี่อนุโมกอันก็เมียนสิทธิ์ได้นะอันมันบานกับเรียมก็คำแห่ใหญ่สำหรับไอ้นี่อันนี่เย้เจ้าปีกาชี้จับรัสติกุลทำไมปรับแต่ผู้อาจอยมาไอ้เจนนะนะเรารับอันโนรู้นะอันปราบไอ้นะโปผู้อาไอ้นะปรับตัวคือช่างจะเปียกคอผู้อ้ายนะลูกสามเดือนซีก็ทั่วปรับอ้ายได้ผู้อ้ายจอยนายโกนมีสมเพิงฮารอยดังอ้ายปรับลูกประเทศในทีมาเตะอ้ายปรับลูกอีองค์ที่เจริญสมโตนี่เจี๊ยสระบอกยมนี่เจี๊ยบกัวระบอกยมขนองเนียมเขี้ยมจะโกนทำไมขนองเนียมเขี้ยมจะโกนบอกกี่จีเอาเขี้ยมลูกเงียบมาเตะก็มาปรับยมนะไอ้คอมปะปนในไปเชื่อปรับปะปนในผู้อาจอยมาไอ้นี่ตะกะคลื่นโมเทียนนะเบิกไม่ได้นะตอบต่อได้ผู้อาจอยมาไอ้นะคือบานจางเลิงใดนะตอนหลักคมยายจะวิ่งใจอาคมอาบเกียร์ผู้อาการศึกษาการเรียนสุดมันบานมวยกันรัดรวมโป่งกระดาวไอ้เด็กผู้อากำปุ้ยแม่มีจอยมาไอ้เนี่ยเพราะตึกที่จีผู้อาจอยมาไอ้เนี่ยดอราบอาสกมรู้หนึ่งบอกโอเนสในหาเจ็ดหลังละผู้หายเด็กมันสรุปเลยนะชกบ้านกับชกเตยนะผู้อาโกนมีสมพังว่าไอ้นี่ขึ้นลองสลบเข้าไปขึ้นไปแช่นะตัวทูสโกลายเต้เต้หายเต้าหนึ่งสมัยเชียงโป่งเตี้ยไปเชียงบุรุษด่าไอ้นะผู้กรมผัวเอาไอ้นะอันบัดเกื้อมโตรไอ้เกื้อมโตรหุ่นเซลล์อ่อนจีเชียงเกื้อมโตรเชียงผู้อาท่อเตี้ยไอ้เนี่ยเกื้อมโตรยวนเชียงอ่อนเชียงอาท่อเตี้ยไอ้บาลเรียนเจ็ดดึงแต่ขึ้นไปเจ็ดดึงขโมยไอ้เต้อังต่างกลุ่นดัดสระสายจ้าละนั่นละแต่ปัญญาจันมุสอีกกรุบุกเดือสระบำแบบบำบักจะจอยกบวิธีสักดอกเกลียดเย้โมวิ่งเนี่ยผู้อาจอยมาไอ้นะผู้ไม่ไอ้นะยุนนะผู้อาจอยยุนจับจอยเกิดกบาลไอ้บ้านผู้อาจอยมาไอ้เมียนอัปเมียนกวนเมียนคู่กบาลสติหลบหลบแล้วนะเบอร์ไอจูบไอ้นายจองเธอไอ้เธอเธออันปรับไอ้นะอันดังแต่ไงเกิดไงสลับไอ้ยอดดังเต๋อันช่วยบ้านปนายโยปนอดำไปช่วยชี้ช่วยเนี่ยเมียนรัตเพียบสมัตเพียบขนองเนียมจะโกนทำไมซ้ำมันมันบันดอยอ้อยผู้อ้อยปลุกนะย้อยจังจึงบันดอยจับไล่จะเลือกแรกเพียบในการแล้วบางแบบนั้นหายไปทั้งอ้อยปั้นเพียบผมรู้นักเครื่องจับแล้วมาหาชนขวายเช้าวันศุกร์โยมไม้ต้นชีริอาจจะทั่วโยมไม้นักเวียนเพียบอัคทักยังไม่เจอหลบบางเตียงแบบมันทั่วเอาเวียนผิวคลังด้วยใช่ไหมสำคัญเชื่อท่าสำคัญมันจะเลือกเพียบอัคทักตามระยะในการในจีก่อนอ้อยคลังปัตตาตุ้งเบิกซอยที่เชื่อท่าสำคัญตุ้งเบิกคลังตุ้งใบการในจีซอยมันจะได้ปัตตาจะปลุกเชื่อมเชื่อท่าในจีเอาเวียนเวียนเรียลิสติกเวียนเพียบประกอบในยมแต่ดังหลักเพียบใส่ได้ยึดอาเชื่อบ้านหายในจีได้สายเวียนจัดตรงยึดไม่ได้นอนอยู่ใบในครั้งประเทศไทยในนอนอยู่ใบครั้งประเทศลาวในนอนอยู่ใบในบรรดาเจ้าคางยังได้สร้างหัวคิดเพียบนั่งทั้งว่าให้การในจีอาเจย์มาไออากระปุกแกกันเล็บแกหายโยตุพริบดังเลียวเมียนในถ้าอาจ่อยมายกับปุชแกนะอาปางงูเตียงหายจ้องอ้อยขมายสาบส่งโดยเลียวนะนะเอาไว้จะซ่อมเรื่องซีทูนี่ขนมลูกนี่อันเหมือนบานแต่เซิร์ฟกับมุกกวดเต
អរសូមបងប្អូនណាមេត្តាគុំតនខលមកខ្ញុំណាកំណត់អាទុរយុទ្ធធៀបឯងនេះកលំវើពួកឯងតែធ្វើណាហើយយកទៅព្រៀបនឹងលាវមានន័យឲ្យណាកំចាត់បំបែកបំបាក់សំនឹងស៊ីបានចាញ់ពីឆាកនយោបាយគឺខ្មែរសរុបឈឹងសង្គមពួកអាតូចវិបុលសង្គមពួកអាតាំងសារដាក្រុមពួកអានិបញ្ញវនិស្សិតអាមេជវណ្ណរាណាពួកអស់នោះប្រជាពលរដ្ឋដឹងថាពួកឯងកំពុងបៀមក្រអាហ៊ុនសែនអាហ៊ុនម៉ាណែតនោះណាកណ្ដួយចៃមីអាសំដីចោមកសៀបថោទៀបអាប៉ាងមុនទៀងណាបើហើយខ្លាំងណាហើយចាញ់ទៅបង្កើតគណៈបកខ្លួនឯងតាំងសារក្តីអាវិបុលបង្កើតវាទៅបង្កើតហើយទៅវាបានឆ្កែប្រមាណគ្រប់ដែលគ្រប់គ្រងវាដែរក្រោយពីអាហ៊ុនម៉ាណែតគ្រប់គ្រងនោះឲ្យបំភ្លៃភ្នែកជាតិនិងអន្តរជាតិក៏ប៉ុន្តែជាតិនិងអន្តរជាតិគេយល់ពួកអាតកុលហ៊ុននេះកំពុងបំភ្លៃកំពុងដើរទួលលោកខនបស័កហើយគេដឹងតាហើយបង្កើត9ដល់10ប៉8ដល់10ប៉អត់មានបានមកគេអីនេះជាតង្វើថោកទៀតពួកឯងកំពុងដើរខ្សែណាអញចង់ប្រាប់ពួកអាជនថោកទៀតឯងណាហើយទៅបង្កើតគណៈប៉ខ្លួនឯងទៅសុបីតែអាភិនសកុនណាអាកញ្ចាអាចុយម្លាយកោគ្រប់ទាំងក្លោកអាកម្ពុជាឆ្កែណាអាកម្ពុជាចុយម្លាយឯងណាអាយួនប្រមឹកផឹកចាប់មិនអាចុយកើតក្បាលឯងបានតាហើយកញ្ចាលុះតែថ្ងៃស្លាប់ណាមិនមើលសភាពការមិនដល់កលជាតិជាធំខែ5ខែ10ថ្ងៃទី5កូនខ្មែរចង់ចាំងឈឺចាប់ជាទីបំផុតចេះតែពួកអាចុយម្លាយឯងតាំងខ្លួនបណ្ឌិតស្រស់ស្រាយចានេះអសសាសប្រវត្តិសាស្ត្រចង់បញ្ចប់ពួកអាយកំពុងបំរើហ៊ុនម៉ាណែតហ៊ុនសែនណាអរគុណលោកបងសកលឯងបានបកស្រាយតែខ្វះខ្វាយតែគាត់មិននិយាយចំចំតែខ្ញុំសូមប្រាប់គឺសម្ដៅទូអាកញ្ចាស់ចុយម្លាយភិនសកុននៅវត្តម៉ាជូជូស៊ីឥឡូវតែឃើញវាណាតែឃើញវាណានេះអាចុយម្លាយណាអាចុយម្លាយមុខវិញកៅអីអំពីដែលមុខដែលទន់ជ្រាយទន់ខ្សោយកាលពីគេយកលុយទៅបិទយកស្រីយួនក៏ដួយយួនទៅបិទមុខវិញតែគួរអាចង់សម្លាប់រីអញ្ជាតិអាចដល់ដល់រាប់អាសកុននោះនោះប្រជាពលរដ្ឋនោះនោះហើយមានសិទ្ធិនឹងធ្វើអញក៏មានសិទ្ធិនឹងធ្វើប្រាក់មហាជនពួកអាចុយម្លាយអើអីណាណាម៉ែអាយនេះគឺយួនចោណាពួកអាចោយួនចោចាប់ម៉ែអាចុយរួចកើតក្បាលបើឲ្យមិនពេញចិត្តជួបអញវៃអញប៉ណ្ដឹងអញទៅប៉ណ្ដឹងអញទៅពួកអាចុយម្លាយអស់អីតើវើថោកទៀតពួកអស់អីនេះមិនស័កសមជាមនុស្សហើយក៏មិនស័កសមជាចាស់ណាសំខាន់ផុតចំពោះបេះដូងអាសង្គមណាប្រាប់ពួកអាទុយុអស់អីណាតើវើដែលធ្វើអ្នករៀនសូត្រដល់បញ្ញាកំពូលយ៉ាងណាក៏ដោយមើលទៅធ្វើអ្នកដែលធ្វើតែអ្នកមានតែសញ្ញាបត្រនៅជាតិកំពុងត្រូវការនឹមគ្នាពួនស្ងាត់ជ្រាបតែពេលចាញ់ម្ដងម្ដងមិនយល់សភាពការអ្វីដែលជាតិត្រូវការអ្វីដែលជនកំពុងត្រូវការអ្វីដែលប្រទេសជាតិគេប៉ាត់ផងសម្លាប់ជាតិយើងលៀបទឹកដីគេរស់ឆ្កែបានគឺអាហ៊ុនសែននឹងបន្តតកូលវាទៀតបានមហាជនពិភពលោកខ្មែរយើងណាគាត់ធាក់ខ្លួនគិតឈឺចាប់ពួកអាចុយម្នាក់ឯងកំពុងធ្វើអីមហាជនគេដឹងថាតែអញគន់តតតទៅវិញប្រាប់មហាជនវិញថាណាបើពួកអាចោមកសៀតឯងណាម៉ែឯងយួនចិនចិនយួនចាប់ចុយកើតក្បាលឯងបានមានខួរក្បាលឯងអបលៈមិនមើលសភាពការមិនឥឡូវភ្នែកទិព្វជាទិព្វពួកអាចុយម្នាក់ឯងមិនចង់រំលឹកទេណាហើយមើលឃើញតើតើវើពួកឯងចាស់ច្រំលុយគេរួចហើយខំបំភ្លៃដរាបមានអាសង្គមនោះនោះអញចង់ប្រាប់ពួកអាចុយម្នាក់អស់ឯងណាអញនឹងធ្វើទៅតាមលទ្ធភាពក្នុងនាមអញជាកូនខ្មែរការពៀនេះដែលមានសមត្ថភាពលទ្ធភាពដែលវាអញកំពុងជីចាប់ទឹកដីអញអាចោយួនកំពុងអាចោហ៊ុនសែនកាត់ដីឲ្យយួនណាពោពួកអាចុយម្នាក់អស់ឯងនេះគឺអាពុះពេលកាំងនេះជប់បានជប់ទៅតាំងសារដាអើយតាំងសារដាអ្នកមិនអាចជិនដីខ្មែរបានទេគឺហ៊ុនសែនហ៊ុនម៉ាណែតដាក់មកជីស្បែកខ្មៅអ្នកឯងទៅខ្មែរមកវិញអ្នកឯងបំភ្លៃអាកម្ពុជាដេលីនេះមិនមានឈ្មោះ regional ទេនេះគ្រាន់តែជា fresh new ដែលប្រជាពលរដ្ឋបាក់ទំនុកទុកចិត្តជឿពួកអា fresh new រួចពួកឯងចង់យកកម្ពុជាទៅបីមានការពិតយ៉ាងណាក៏ដោយយ៉ាងណាក៏ដោយអញជឿថាពួកគាត់ពួកឯងកំពុងបកប្រាស់ក្បាលគាត់ប្រើដែរបើកម្ពុជាដេលីនេះជាម្ចាស់ពិតគាត់ជាជនជាតិជប៉ុនបានប្តីអាមេរិកកាំងណាបើពួកអាភើអអនេះគួរណាស់តែស្លាប់ឯអស់កុំរស់បំងួនព្រះម៉ៃថូនីណាណាអាសកុំជីមែនពីអសរុះជីមែន
សំដៅភូអបុគ្គលចម្ពុះនឹងសុំទោសនេះជាពូចពងវងត្រកូលខ្ញុំអោយតាសេពាក្យថាខ្លាច No ពាក្យគោរពតែមុននឹងខ្លាចក៏មានហេតុផលអញមានហេតុផលបកស្រាយតបក្បាលភូអាកូនមានសង្ឃឹមអោយណានេះអាភិនសកលនៅថ្ងៃស្លាប់ដែរអាប៉ាងួនទៀងអញប្រាប់អោយណាក្នុងលោកនេះមនុស្សយើងណាបើរੂអាក្រក់ហើយណាដោយអាមនុស្សឋានទី3យើងអាក្រក់ឲ្យកំណត់អាក្រក់ទៀតហើយហើយក៏មិនមែនជាទួលនីតិនៃក្នុងសង្គ្រោះជាតិតែពួកអាចុយម្នាយឯងណាចាញ់មកគេជីចាញ់មកគេជីចាញ់មកគេជីពួកអាចុយម្នាយអស់ឯងណាម៉ែឯងនោះគឺយួនពួកអាអាចោយួនចោចិនទៅចែកជើងឲ្យចាប់ចុយរួចកើតក្បាលឯងណាហើយឈប់បានឈប់ទៅដរាបអាសង្គមនៅនោះអញចង់ប្រាប់ហើយណាដរាបអញនៅនោះអញនឹងការពារតាមលទ្ធភាពដែលអញធ្វើបានណាពួកអាកម្ពុជាដេលីពួកអាពោពេកាំងពោយូណាណុយពួកអអឯណាជប់បំភ្លៃគេបានទៀតទៅណានេះមើលអាចុយម្លាយត្រូវក្រឹបទាំងគីឡូនេះដែលលោកបងហុយសគីលក៏បាននិយាយណាមនុស្សខុសចេះកែខ្ញុំគោរពអ្នកជាធ្វើចាំទុកតែពួកអាចុយម្លាយអញបើចេះកែអញក៏សុំទោសអញវិញដែរណាណាពួកអាចុយណៃអស់អែននេះដរាបអាចកុំនៅក្នុងអញប្រាប់ឲ្យទៅមុខនីតិកិត្តិយសមិនសំខាន់សំខាន់បំផុតគឺការពៀមនុស្សល្អអូខេហើយតើមួយឆាបងប្អូនលោកឆេះឆ្នាំគិតពីឆេះឆ្នាំទៀតទៅណាទីដល់លោកអើយអាភិនសកលគណៈបកតែមួយដែលអាចប្រជុំនឹងនៃលហ៊ុនសែនបានប្រទេសជាតិអាចនឹងផ្លាស់ប្ដូរបានគឺនៅលើពាក្យដែលគេប៉ាវចនាមួយចំនួនរបស់ប្រទេសជាតិទៅនាំគ្នាធ្វើកិច្ចការនឹងទៅបើសិនជារៀបចំត្រឹមត្រូវគេក៏ជាគេកំពុងធ្វើឲ្យទៅអាចជួយម្លាយគុនមានសភាពយូរណារយជំនួសគណៈបកកាន់អំណាចទៅពេលណាមួយក៏ប៉ុន្តែគណៈបកប្រជាជននឹងវាបែកតែគ្នាណាព្រោះតែគ្នាហើយមានណាមាននិយាយសំទោសខ្ញុំនិយាយពាក្យហាក់ដូចជាបង្ហាញនៅអំពើហំសានតិចក៏ប៉ុន្តែខ្ញុំចង់និយាយអ្នកដែលមានយោបល់ផ្ទុយនឹងលោកសំរងស៊ីសិតតែពួកក្បត់ជាតិសិតតែពួកកណ្ដាលនេះពួកកណ្ដាលពិតកិច្ចការនៅលោករងស៊ីទាំងប្រមាណបានផលចំណេញទៅលោកហ៊ុនសែនទាំងអស់ទាំងមូលរកជួយទៅជាងហើយថ្ងៃនេះក៏នៅតែទៅសុខខ្មែរក៏នៅតែចំណេញហ៊ុនសែនហើយអីខ្ញុំសួរថាហេតុអីក៏នាំគ្នាណាវាគ្មានអីលើសពីនឹងយើងទៅបង្កើតធ្វើសិលឯណាក៏វាធ្វើបញ្ចេញដែរអញ្ចឹងហើយខ្ញុំគាត់ថាចង់ត្រឡប់វិញថាតាមយោសុខបាយសុខអញចង់ប្រាប់អាកញ្ចាស់ជួយអំណាចគឺខួរក្បាលហើយលប់សតិគឺចោយួនចោចិនចាប់មិនអាចជួយកាត់ក្បាលហើយណាអាភិនសកុនណាអញចង់ប្រាប់ពួកអាចជួយអំណាចអស់ឯងណាបើឲ្យខ្លាំងទៅប្រកាសគណៈបា
กันนักปะส่องกลัวเชียดอดเบะบักตีนะแต่ผู้อาจอยมันไอ้เต๋อดัดเพลิงกรมผู้อาเตรียมเต้าจะดัดเพลิงผู้ไอ้เหมือนได้เมียนเพียบกลางดักเฟซบุ๊กรู้โดยชมใจกลมหรือก็ละดังละโดยลูกเซิงได้ต่างนาละดังละแต่ผู้อาจอยมันไอ้ก่อนผู้ท่อเตียบดักรู้แครู้สัตว์รู้ทั่วมาเชียดเวียสะสมก้มท่ายื่นเหมือนดังนะกันนักปะส่องกลัวเชียดไอ้ปราบอาจอยมันไอ้เพิ่นสกุลไอ้นะยูนจับไม่อาจอยเกิดกบาลไอ้ล็อกสติบ้านตะคุ้มกุมนุ่มจมวิอาตังสารดาอาโตจิบุลอากรม CNRPO USAU เยอะมันบานใบบะตีปรับอาจอยนายโกนมีสัมพันธ์หาโรยยูนจับจอยเกิดกบาลไอ้อาเพ่นสกุลนะเมืองใบกว่าไอ้นะดอราบอาสกุลนรุอันจังปรับผู้เอาเองท่าสลับไปจังนะอันจังปรับผู้เอาเองท่าอันนึงไปโชกาเป็ดเบอร์สมัยมุหายเชื่อหนาหายเมียนสิทธิ์น้องหนุ่ยใหญ่แน่หายกับพวกหนุ่ยใหญ่บำเพ็ญก้ามันปิดปราบมหาชนแต่มหาชนมือเคยง่ายกรงมุ้ยตบสบายนะก่อปันแต่ไอ้มันกูตอบตอนตัวผู้อาชนเนี่ยอะเซลโทอะกะติยังไงนะส่องกลัวเชียดอัดเบะบะเนี่ยได้จีจีสำหรับผู้อาจอยนายอ่อยนะผู้อาจอยนายอ่อยนะไอ้รบดอนผมบูนนะมุ้ยผู้อาจอยนายเองผู้อาจอยมวยเองผู้อาจอยนายไอ้โอ้เปล็กเปล็กกูผู้อาจอยมานายตัวหลักเธอตัวกอบ้านมิสลับรีพีทบองปอนอาสคมโนโรจังจะเปียกอผู้อ่อยในอาเพนสกุลอาปางุนเตียงนึงอาตังสระอาโตยพิบลกรมผู้อาเต็มเตาก้มผู้อาตุยุอันเชียไอ้ดอนผมบุญโอเคอาท่อเตียบมวยอาท่อเตียบปีอาท่อเตียบใบอาท่อเตียบบุญอาท่อเตียบปรำอาท่อเตียบผมมวยอาท่อเตียบผมเปิลอาท่อเตียบผมใบอาท่อเตียบตั้งสันดานปุ้ยเนิ่มเนี่ยสำหรับขมายมันเนิ่มจุยขมายบำปูนนะนึกผู้อาเดเมียนอมนุษย์ตั้งกลุ่นเหมือนดัชนีสลายจ้าเนี่ยไปอย่าวนเนี่ยเสื่อซาซอซานี่อาจอยนายเป็นสกุลได้อาตังซาดาลึกให้พอลมาละอังเกียดอกดอกมวยผู้อาตะโกยผู้อาเดเมียนอมนุษย์นะทำไมสับไงเกี่ยมือสับเพียบกาก้าในใหญ่ก้าใส่ก้าอาเม็ดก้าเนี่ยทื่อนะซ้อมเลี้ยงซีต้องเวอร์ในโลกทื่อไปเชียร์บอลรถไปพบโลกอ้อยตำไรแต่หนูเติร์ดจัดผู้อาจ่อยมาไอ้อ้อยหรือไอ้เติร์ดจัดผู้อาจ่อยมาผู้อาจ่อยมาไอ้ก่อนปงทื่อก้าไอ้ฮุนแซนฮุนมาเล่นเชี่ยมทำไมในโยบายทำไมผู้อาบอกปลาทำไมผู้อากันมันทำไมนะอันจังสรบผู้อาอ้อยเนี่ยดอรับไอ้หนูดูคัมออนที่อันนุ่งนี่นะอันจ้องประผวยนะน้องเนียมอปุกอันชั่วชูนมาได้อันชั่วเรนูพัดประเสริฐโอเคหายโมอันสวากรมผู้อาจ่อยมาได้เองมันช่วยโจมันช่วยแจวแต่ผู้อาจ่อยมาได้เอาเองโยจึงเรียตึกอาปางงูเตียงอาหิงสกสารอาสรุดับกวดบันดาสรุดถักกรนเปิลลับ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 ผู้อาจ่อยมาได้เอาเองอ้อคุณลูกบองหอยสกิลเขียมทรัพย์จีกวดเขียมทรัพย์มะเงยกวดแต่คลิปมวยคลิปนี้ถือไอโกนทำไมดังกุนกวดออกุนกวดสะเพียบกาชีจับนี่ยัยเจ้งเอาปีดวงจัดระบกวดแต่บะผู้อาจ่อยนายโกนมีสัมพันธ์ยูนารวยจับจ่อยเกิดกบาลัยมีสตินะบะเขี่ยกลวนไอหนึ่งสมตัวไอได้บะอันเป็นจัดชุบตะลายไว้อันไกลโนอันอัตต์ได้ทีพร้อมมนุษย์อันนะมีนให้พอลตะบีเกิดโนนะอันจองจีสรุปผู้อากรมตรอ CNRPL USA ผู้อาวิบลกรมผู้อาเตรมตรอกรมผู้อาบอกปราชบบอกปรากิจเตยเตอร์ลุยเตยนะลุยมูลทิศสังกฤษเตยนะบองไอโปนไอนะตังซานาวิบลบองโปนเธอนะหาจองเปล่าไอเปล่าเตยกูทุ่ยทำไมดักมนุษย์อันปราไปอันใจมือที่อันจีอันไว้อาจิตอันไว้ไม่ได้อันไว้สำได้โอเคอันอัดปะปัวเลยนาทีเบอร์อันเห็นไว้นะอันประพวยนะเบอร์อันเปลื้องเปลืองซานะอาสกุลมันไอ้ดูขนมลูกนี่ตีแต่ผู้อันจนท่อเตียบอัปละอันมันเตาโย่อันดันจะเก็บยกเกชมุอันขนมเนียมจะโกนขมายกาเปียกรบแบบยังมันได้จองประพีอาสรุตีเปลี่ยนได้คนละจีจีกรบสักระนุ่งบองปนเชิญรวมจีดแต่ผู้อาจอยไม่ได้อ่อนนิดประพีลูกอมลูกปนลูกขมวยเวียเจสลับที่เนาะจองจีสลบทั้งไงเนี่ยคือผมบุญจีดูใหญ่ผู้อาบันเดผู้อาสลาสลายจ่าผู้อา
បញ្ញវន្តនិស្សិតលក្ខណៈតាំងខ្លួនអស្ចារ្យជាស្រុកពួកឯងណាឥឡូវសូមជេរម្ដងទៀតសូមដាក់បណ្ដាសាពួកអស់ឯងណាសូមបងប្អូននៅក្នុងស្រុកខ្មែរបើឃើញមុខមាត់វាណាដាក់វាផងទៅនេះក្រុមអាបំពល់សង្គមក្រុមភូអាកាន់ក្តោអុយហ៊ុនម៉ណិតបោកស្រុបទាំងមេឃសវណ្ណរាទៀតណៅខ្ញុំមិនដែលចង់វាយដល់អ្នកទេតែអ្នកវាយខ្ញុំមុនណាលើក្រោយនិយាយចំអាសង្គមចូលចិត្តចំបាទអញចង់ប្រាប់នឹងរឹប11អូខេ11នេះសូមដាក់បណ្ដាសាភូអាដែលមានបញ្ញាខ្ពងពួកដកអដំកតិដែលបានសិក្សាខ្ពងពួកតែកំណត់ដេរចានថោកទៀតជាងសັດដេរចានទៀតកំណត់ចាញ់មកគឺវៃបហាក្តីសង្ឃឹមសម្រាប់ព្រះទូទាំងប្រទេសសម្រាប់ក្តីសង្ឃឹមប្រជាពលរដ្ឋបងប្អូនពិភពលោកដែលសក់កាហ្វាយការលះបង់របស់គាត់ណាថាគេភ្លើពួកឯងកំពុងមើងងាយគាត់អញជិះដាក់បណ្ដាសាសរុបបណ្ដោយអូខេគឺសរុបពួកអាថោកទៀតអស់ឯងណាលំមុំភាកខ្លួនអញជិះដល់11មួយពួកអាថោទៀបតាំងខ្លួនអស្ចារ្យពីរពួកអាថោទៀបតាំងខ្លួនអស្ចារ្យ3ពួកអាថោទៀបតាំងខ្លួនអស្ចារ្យ4ពួកអាថោទៀបតាំងខ្លួនអស្ចារ្យ5តាំងខ្លួនពួកអស្ចារ្យ6តាំងខ្លួនទភិបអស្ចារ្យ7តាំងខ្លួនអស្ចារ្យ8តាំងខ្លួនអស្ចារ្យពួកអទុរយុស9តាំងខ្លួនអស្ចារ្យ10តាំងខ្លួនអស្ចារ្យ11បូកសរុប911គឺជាថ្ងៃដែលខ្មែររំដោះជួនក្បត់ជាតិចោយួនចោចិនអីអស់ពីទឹកដីខ្មែរតើក្រុមភូអាចុយម្នាក់ឯងជាណាឈប់ព្រោះឈប់ចាញ់មកទៀតទៅក៏ប៉ុន្តែសុំទោសជាសិទ្ធិរបស់អស់លោកណាជាសិទ្ធិរបស់ភូអាឆ្កែញីឆ្កែឈ្មោលយួនចិនចិនយួនចាប់ម៉ែភូអាចុយបើឲ្យមិនពេញចិត្តជូបអញវាយទៅទៅបើវាយអញអញប្រាប់ឲ្យណាវាយឲ្យងាប់ណាវាយអញវាយឲ្យងាប់បាញ់អញបាញ់ឲ្យងាប់ណាព្រោះមនុស្សអញមានតម្លៃណាអញមានតម្លៃខ្ញុំកណាខ្ញុំបាទដឹងມັນគួរប្រើពាក្យអញ្ចឹងទេក៏ប៉ុន្តែបើយើងមិនប្រើខ្លះតើពួកអានេះមានកោកោញៀនខ្លះទេអត់ទេនោមនៃចាញ់មកប្រងព្រាតទៅអានេះខ្លះមិនដែលឃើញសាក់កាហ្វាយលាក់បង1ដុល្លារ2ដុល្លារពេលវេលាអត់ទេចាញ់មកខំលោកសំនៅស៊ីចាញ់មកខំលោកអង្គរទីលោកជាកំលីលាក់ណាស់លាក់នេះស្នេហាជាតើអោយខ្ញុំកណាខ្ញុំបាទក្នុងនាមមានសាច់មានឈាមសាក់សៃនៅនោះអ្នកសម្រាប់ខ្មែរយើងគុកទ្រួស្លៃដល់ពេលវេលាឲ្យខ្ញុំនៅសៀមប្រើពាក្យថាលោកប្អូនលោកអូនលោកអ៊ំលោកមីបានទេណោមិនអាចជាដាច់ខាតពួកអាចៃមិនអាយអស់ឯងណាតាមប្តឹងអញតាមប្តឹងដល់អញជឿថាលោកខេមតកាចាញ់មកណាទឹកដៅពួកអាចៃមិនអាយអស់ឯងណានៅទៅប្តឹងលោកខេមតកាគឺកំចាត់អញណាកំចាត់អញមុនមានន័យថាអញនឹងមើលគិតគិតទៅខ្ញុំកណាខ្ញុំបាទនិយាយដល់សម្ដៅពួកអាបុគ្គលទុយយុណាខ្ញុំមិនអាចខ្ញុំបានទេសូមប្រទានទោសព្រះដែលជួយនឹងបងប្អូនជនរួមជាតិឲ្យលើកយើងគ្រប់គ្រប់នេះអញចង់ប្រាប់ពួកអញណាបើលោកខេមតកាចាញ់មកណាពួកអញបុកសរុបញ៉ាំបាយរិទ្ធនគរនឹងក្រុមពួកអញនឹងទៅសម្ភារបាត់ជើងលោកខេមតកាណាត្រូវតែកំចាត់អាសង្គមមុនអញប្រាប់ឲ្យណាជុំស្រីក៏មិនទុកអ្នកណាទាំងអស់លោកខេមតកាមកអង្គុយទីនេះចាំសម្ដីលោកជានិច្ចចាំសម្ដីលោកវិរិយជនលោកអធិជនខេមតកាជានិច្ចស្រឡាញ់ខ្ញុំអបខ្ញុំមិនចូលចិត្តបោះសន្ទូចរំលងភ្នំឬក៏លោតឆាត់រំលងភ្នំមានន័យជួយការអ្វីមួយក៏ដោយទៅតាមរចនាទៅតាមរចនាសម្ព័ន្ធបកណាដូច្នេះណាបើលោកខេមតកាចាញ់មកវិញជឿសម្ដីពួកហើយណាអញចង់ប្រាប់ពួកអាថោទៀតនឹងកូនលោកទាំងពីរណាអាខុំក៏មកទុកអ្នកណាទាំងអស់ចាំតុកណាមុខនេះទីទៅធ្វើសតថ្ងៃគេសួរថាលោកសង្គមឯងល្បីល្បាយឈ្មោះណាលោកឯងឈប់ជេរបានខ្ញុំឈប់ហើយតើតែក្រុមពួកអាត្រឹមត្រូវវាមិនឈប់ឲ្យខ្ញុំឈប់មិនកើតតែពេលឯងសង្គ្រោះជាតិជ្រើសគេយកលោកឯងធ្វើខ្ញុំមិនត្រូវការទេខ្ញុំមិនត្រូវការបុគ្គលសង្គ្រោះជាតិជ្រើសរើសឲ្យខ្ញុំទៅធ្វើមីមួយខ្នងឬក៏មីភូមិទេខ្ញុំទុកឲ្យមហាជនពិភពលោកផ្ដល់តម្លៃនឹងកិត្តិយសទោះបីខ្ញុំតបសម្រាប់ក៏ខ្ញុំមានកិត្តិយសដែរណាស្លាប់ចំដីអាសង្គមឲ្យច្បាស់ក្រុមពួកអត្រឹមត្រូវណាអ្នកខ្លះណាមិនហ៊ានតបមិនហ៊ានតតាំងខ្លួនជាប្រធានតាំងខ្លួនជានេះតើបណ្ដោះឲ្យពួកអាទុរយុអាថោទៀបកូនមេសំផឹងយួនចោយួនចោចិនចាប់ម៉ែអាចុយកើតស្គាល់ហើយមាន
អាប់សេណាបានតែឈឺចាប់តែនឹងអ្នកស្នេហាជាតិវ័យតែលោកសំនាងស៊ីមិននឹមតែវ័យយួនវ័យចិនវ័យអាហ៊ុនសែនហ៊ុនម៉ាណែតនឹមតែវ័យតែសំនាងស៊ីណែតាំងសារដាអីជាណាអាតូចវិបុលជាណាក្រុមពួកអាត្រឹមត្រូវជាណាហាហើយនឹងអាភិនសកលអាភិនសកលនៅតែថ្ងៃស្លាប់អាកញ្ចាស់អីណាសូបីតនោមក៏មិនផុតមេជើងផងដឹងខ្លួនតែចាស់ហើយកំហុសខុសឆ្គងទាំងឡាយដែលកើតមកគឺដោយសារតែពួកអាចុយម្លាយអស់ឯងកើតមកឃើញភ្លើងសង្គ្រាមពេលនេះថ្ងៃនេះដងកលជាតិជាធំអ្នកបំភ្លៃយ៉ាងណាក៏ដោយកូនក្មេងគាត់ដល់រឹកអិតចាយក៏គាត់មានមោទនភាពមានភាពស្មោះត្រង់មិនទៅប្លន់មិនទៅលួចមិនទៅសម្លាប់គេណាតែពួកអាចុយម្លាយអស់ឯងបានស៊ីឆ្ងាញ់ដេកស្រួលរៀនស្រុតពងពោះតែយោអដិញ្ញតកាថោទៀបការបោកប្រាស់មកបំភ្លៃដរាបអាសង្គមនៅរស់ដរាបបងប្អូន Facebook នៅរស់អរគុណអរគុណខ្ញុំកណាខ្ញុំបាទគាត់តែជាបន្តបន្សំបងប្អូនកូនក្មួយមានភាពបញ្ញាដល់ពងពោះជាងខ្ញុំខ្ញុំគ្រាន់តែនៅពីក្រោយខ្នងមិនទុកអាណាទាំងអស់ក៏មិនទុកមានណាទាំងអស់អ្នកមានសិទ្ធិនឹងនិយាយខ្ញុំក៏មានសិទ្ធិនឹងនិយាយណាធ្វើការជម្រាបជូនទៅដល់បងប្អូនឥឡូវខ្ញុំនិយាយចប់ហើយតែប៉ុណ្ណឹងអីអាខ្ញុំសូមតែមួយសុខខ្ញុំតែបើខ្ញុំនិយាយខ្ញុំឲ្យបងប្អូនមើលទៀតវាគិតចេះឆ្នាំទៀតខ្ញុំមិននិយាយចេះខកបងប្អូនទេបើនឹងគេខកទេបងប្អូនសូមទោសមិនបង្អួតមកទេឥឡូវនេះនងនឹងឯងនឹងឆ្អឹងជានីជ្រូកស្លាប់មួនអាំងតែអំដនអាំងទេទាល់តែនាងមកបើកភ្លើងឥឡូវនេះច្បាស់ឆ្អិនហើយអូខេខ្ញុំចង់និយាយប្រធានបទអំពីមានពីរបាទចិត្តនេះគឺសូមអរគុណបងប្អូនជនរួមជាតិទុកចិត្តខ្ញុំគោរពខ្ញុំអត់មានន័យថាប្រាប់អានខ្ញុំផងសូមទោសប្រើពាក្យគោរពខ្ញុំមានន័យថាខ្ញុំមានអំណួតប្រាប់អានខ្ញុំចុះបើអស់លោកស្រឡាញ់ជាតិមិនខុសទេខ្ញុំមិនទុកអ្នកណាទាំងអស់បាទសូមប្រាប់អានខ្ញុំអត់ខុសទេចាញ់ពីដួងចិត្តប្រើពាក្យអសរោះសម្ដៅទៅបុគ្គលដែលបំផ្លាញក្តីសង្គមរាជទូទាំងព្រះមហានគរនិងបងប្អូនពិភពលោកតើឲ្យខ្ញុំកណាខ្ញុំបាទប្រើពាក្យលោកប្អូនល្អូនបានទីនោះណាអរគុណហើយទៅតាមនេះគឺខ្ញុំមានលោកបងលឹកធឿមចូលជាមួយអំពីប្រភេទសាអំពីបញ្ហាពីនេះពីនោះបន្តិចទី1គឺខ្ញុំសូមលោកបងលឹកធឿមនៅក្បែរណាបងណាខ្ញុំដែលសំនួរបងប្អូនតែតានិយាយអូខ្ញុំសូមចាក់បន្តិចបាទបាទអត់ឃើញទេខ្ញុំចង់ចាក់ណែដែលគេផ្ញើមកអោយគឺខ្ញុំគ្រាន់តែចង់បកស្រាយបាទជំរាបលាណាពួកអាត្រួយយុះអាថោកទៀបណារូបអាក្រក់ហើយអាក្រក់ទៀតធ្វើបុណ្យជាតិណាជាតិណាធ្វើកើតជំនឹងគេណាអាគីបាញ់អារំទៀបបាញ់អាភិនសកុននិងអាប៉ាងទៀតអាហ៊ីងសកសាននិងអាសរោ10គាត់លាក់ឡានេះគឺបងប្អូនជនរួមជាតិចាំមុខវាពួកអតុលយុនេះគឺឈាមថ្មីនយោបាយថ្មីកំពុងតាមសម្លាប់ក្តីសង្គមលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សវាសុំកំមុំជាមួយអាជនក្បត់ជាតិតកុលហ៊ុនអ
សូមឲ្យបងប្អូនចូលរួមសម្រាប់ខ្ញុំបានសន្យាអ្វីដែលខ្ញុំនិយាយគឺខ្ញុំសូមនិយាយថ្ងៃនេះបាទអំពីបញ្ញាដែលបងប្អូនកូនក្មួយផ្ញើមកខ្ញុំខ្ញុំអត់ដឹងឡើយទេជាបឋមនេះអរគុណដែលបងប្អូនពលករដែលគាំទ្រឆ្កែយឹមសណនយឹមសណនគឺមិនបាច់អ្នកណានិយាយទេពិភពលោកដឹងខ្លួនយឹមសណនជាណាដូច្នេះវាកំពុងធ្វើអ្វីខ្លះគឺដូច្នេះវាចោតកំហុសមកខ្ញុំថាអ្នកគាំទ្រសង្គ្រោះជាតិខ្លះជេរខ្លាំងជាង LDP ខ្ញុំចង់ប្រាប់ថាខ្ញុំជេរមែនតែខ្ញុំមិនបានព្រីជេរមកងារដល់ព្រះមហាក្សត្រព្រះសង្ឃឬក៏លក្ខណៈខ្ញុំជេរមែនសំដៅភូអាដល់កោក្នុងសាច់ក្រុមភូអាដែលខ្ញុំនិយាយមិញណាដែលវ័យក្តីសង្ឃឹមបំភ្លៃការមិនពិតជាប្រសើរគឺទឹះព្រួយទឹកដៅរបស់វាគឺវ័យទៅដល់លោកប្រធានស្ដីទីនៃក្តីសង្ឃឹមតំណាក់តំណងជាតិនិងអន្តរជាតិនិងប្រជាពលរដ្ឋក្នុងកលលោកគឺជាវរៈជនដ៏ពិតប្រាកដលោកគឹមសកាលោកសំនឹងជីមនុស្សទី1សូមឲ្យបងប្អូនស្ដាប់សំដាប់ដូចតទៅបាទអរគុណហើយខ្ញុំនឹងសូមបកស្រាយហើយពីបញ្ញាខ្ញុំប្រើមែនអស់លោកតាមចុះក៏ប៉ុន្តែក្រុមពូអាត្រឹមត្រូវដងកអូខេសូមឲ្យបងឈ្មោះចាំខ្ញុំសរសេរឈ្មោះអោយបេប៊ីបើកភ្លើងណាខ្លាច់ម៉ាក់មួលគុន please ខ្ញុំបាននិយាយខ្ញុំសន្យាខ្ញុំបានខ្ញុំនិយាយខ្ញុំត្រូវទៅធ្វើលោកយ៉ាងសេណេតគឺប្អូនយ៉ាងសេណេតខ្ញុំជាមែនតាមដានคลิปខ្ញុំជាមែនតែយកខ្ញុំទៅកំភៀ LDP ណាវាជារឿងមួយសិទ្ធិរបស់លោកប្អូនឯងចោតតែបងមិនបានជាប៉ៅរបស់ទេបងជាភូអានឹងកោក្នុងសាច់ពូអាតាំងខ្លួនសង្គ្រោះជាតិតែវៃតែលោកសំនឹងស៊ីវៃលោកអង្គរាជលោកជាកំលីយ៉ាងណាមិញបងអូនឯងបងតែងតើគោរពណាសូមឲ្យបងអូនឯងបងសន្យាឲ្យប្រមាណថ្ងៃតែបងអូនឯងមិនដែរឆ្លើយតបមកវិញខ្ញុំមិនដែរវៃលោកបងអូនបងតែងតែផ្ដល់តម្លៃនិងកិត្តិយសតែបងអូនឯងណាយឹមសេណនជារណាប្រជាពលរដ្ឋឲ្យតម្លៃទូទាំងពិភពលោកជាពិសេសបងប្អូនកូនក្មួយដែលចំណាក់ស្រុកនោះធ្វើការនោះសាវនេះគិតដឹងតែយឹមសេណនជារណាដូច្នេះបងប្អូនឯងបានចោតកំហុសទម្លាក់ដល់ខ្ញុំជាសិទ្ធិរបស់បងប្អូនឯងតែបងជាសិទ្ធិរបស់បងចង់បកស្រាយប្រាប់បងប្អូនវិញថាបងមិនមែនដល់ឋានៈ LDP ទេបងជាសម្រាប់សម្ដៅក្រុមបុគ្គលជាពិសេសថ្ងៃនេះណាបងប្អូនឯងមិនព្រមសារភាពក៏មិនព្រមអ្វីជាសិទ្ធិខ្ញុំចង់ប្រាប់ណាអាកម្ពុជាឯងណាអាកម្ពុជាយ៉ាងស៊ីណេតឯងណាអញក៏មិនដែលចង់ឈ្លោះប្រកែកជាមួយអាក្មេងពៀលប្រកាប់មុខជាមួយអាយិនសណនណាអញចង់ប្រាប់អាក្មេងពៀលឯងណាចាប់ពីថ្ងៃនេះតទៅហើយគឺអត់តម្លៃនៅក្នុងសង្គមណាអញជេរមែនណាអញជេរសម្ដៅភូអត់ដង្កូវក្នុងសាច់ LDP វាជេរមែនក៏ប៉ុន្តែវាការពៀមីរបស់វាតែក្រុមភូអស់ឯងណាតាំងខ្លួនគ្រប់គ្រងសង្គ្រោះជាតិតាំងខ្លួនសពតលោកសំនាងស៊ីតែវៃបាហា CNRP អាមេរិកាំង CNRPO តើវើដែលថោកទាភូអស់ឯងណាអញចង់ប្រាប់ពួកអោយណាណាអាយ៉ាងស៊ីណេតណាក៏មានអំណួតណាអាកម្ពុជាឆ្កែថោកទៀបឯងម៉ែឯងនេះយួនចាប់ជួយកើតក្បាលឯងតែថោកទៀបជាទីបំផុតណាអាយិនស៊ីណេតអាយ៉ាងស៊ីណេតណាអាកម្ពុជាថោកទៀបឯងថោកផ្កាប់មុខមិនព្រមទទួលការពេតអាយិនសណនកំពុងធ្វើអីណាអាយ៉ាងស៊ីណេតអញមិនដែលបាននិយាយទៅដល់អាក្មេងពីលឯងទេណាអញជីមែនអាស៊ីណនអញជីមែនលក្ខនឹងលក្ខហើយកំពុងកាន់ពងក្តោអុយអាសរុ10គាត់និងអាបដិសិនរោនិងអាហ៊ុនម៉ាណែតដើម្បីបំបែកបំបាក់មហាជនបងប្អូនកូនក្មួយដែលកត់ឈឺចាប់លាកបងបបហេតដើម្បីចំណាក់ព្រឹតប្រាក់ឪពុកម្ដាយប្រពន្ធកូនសងសារជាទីស្រឡាញ់លក្ខនឹងលក្ខតែអាចុយម្ដាយឯងអញមិនដែលបាននិយាយដល់ហើយណាហើយតបមកទៀតតបមកទៀតអាកម្ពុជាឆ្កែថោកទៀបណាម៉ែអាយួនចាប់ជួយរួចកាត់ក្បាលឲ្យគូក្បាលអាប់សែណា
มันโปรเจกต์ครูนะตั้งครูนยองชินเน็ตขยมอ่ะให้ช่วยไอ้ช่วยจ้าให้จับไปทางไหนเตือนอาคเมชมุนคลองสังคมจิตเต้ปลวกขยมมันได้บ้านเลยยัยดอลอาคเมนเปียเลยเต้นะแต่ให้บังกอปัญหาอันทุกโอกาสตั้งปีไงเกียร์ติดมันโหดสับไงนะอาใจมันไอ้กับปุ๊ชแกเองนะลูกอดลำกันเต้ไม่ไอ้อ้อยไอ้เรียนโซนลูกกูลูกกับใบนะแต่จ้องกับจอบไอ้นะกับบดชันเกียร์อาซีนอนเกียร์นาคิดดังครูนไอ้จะบ้านนะบองโอนโกนขมวยโลกเรียนโลกโกนขมวยฉลาดแต่อาบกับมุกไอ้เนี่ยอายองเซเนตไอ้ถักคลังอะให้ออตำไรขึ้นน้องสุโกมัยนะไอ้ตุ๊กออกกาอ้อยไอ้ประมาณตั้งปีไงเกียร์มันโหดดอนเนี่ยทางไอ้ซ้อขย่อมเนี่ยใหญ่คือขย่อมเนี่ยใหญ่เมนนะหายช่วยตอบมุติเตอร์หายกับปุ้งกันกระดออ้อยยิ้มที่นอนลมยิ้มจะนอนกับปุ้งโยกว่าไรนะกับปุ้งโยไปเชื่อประรดขมาเยิ้งนะนกกระเรียดดอกกดดังโตกดชาติกระดังไอซีนอนเจนนะกีดอกลุนใจเต๋อบรรโตซีเอ็นอพีโอบรรโตซีเอ็นอพีเอนะอาท่อเทียบไอเนี่ยอ้อตำไรขึ้นน้องสุนกรมไหมนะอันนะมันได้ไวเนี่ยนะเทปบ้านเนี่ยนะไวเอออันไวบ่อันไวเออนะโดยเบลตราตึกมันไอเงือกติดเตะอันนั้นไวอาทิตย์เพราะไอก็เหม็นนึกท่อมนาได้เพราะไอ้อ้อยตำไรไอรู้แต่ไอเกี่ยวมนุษย์ได้ฉลาดไวเจ็ดที่บัมพอดจ้องมาจอบอันก็มาได้บ้านเนี่ยยัยดอลอาโกนท่อเทียบเองยุนเจนเจนยุนจับไม่อาจจะเกิดกว่าอะไรนะพวกอะไรเนี่ยตัวเปรตปีศาจลูกโอนไม่พอใจสลับตัวใต้ปีศาจหนึ่งยังเช่นเองศึกษาคลิประบอกอันจีเมนแต่อันจีสำหรับผู้อ่านของเราคลองสายอาซีนอนเวียจีอันมุนไลนะให้นึ่งอาซาโรวิเชยเจนเดซินบันดัตซานาโรนะอันจ้องปรับบังเวจิตบังเวจิตโกไลนะเพี้ยคลุ้นแล้วผู้อาต่างอ้อนี่นัวสะรอดอันเล็กจังสบไปแต่แกก็เกมันเมินมุกแกมันปลุกฟองแต่อันตุกเป็นบริอ้อยไอประมาณทั้งไงแต่ไอออดไอตาไอมันเนียนได้ไงเพราะมันรู้ไอก็เมนน้อยแต่มันรู้ไอก็เนี่ยเช็ดดังมวยได้เพราะไอก็รบไอนี่อาความปูแกจันเมื่อเตี้ยหมดจันเมื่อเตี้ยไอกำปุ้งทุยแกอ้อยอายิมที่นอนนะอายิ้มจะนอนเจนนาเกิดดังอ้อยตาเวียนตะจูบเอาหุ่นมันเด็บจูบนิ้วรับมันอ้อแต่อาการปุ๊ชแกเองนะเตออันได้ไว้ดอลายนี่อันอ่อนเท่นะอันจ้องปราบไอ้นะเจนนิดสิงมันนัดโซโลวิจัยอาสรุปดับกดกี่กำปุ้งปั่นเชี่ยกบาลผู้อ่อนเท่านะผู้อ่อนนี่นะสบไปแต่แกก็เมื่อพองส้มอ้อยเพี้ยคลุนล่างมันกันยืดเปรย์เลียเต้นะออดตนยืดเปรย์เลียเต้ผู้ไอ้กำปองถุยไอ้แล้วหรือแต่ปฏิกรรมแง่ติดกับน้องแง่ติดมุกเนี่ยหรือแต่ผู้อาบันติดกบาลทมหนึ่งอาสโลดับกดปากก้ามันออดติโจรวมปฏิกรรมออคนแต่ผู้ไอ้กำปองบอกสมัยมุกไอ้พระมาจนผู้ไอ้เจนนาเพราะผู้อาหุนแซนผู้อาหุนมันเนี่ยเวียกำปองเดินตบสกัดมันออดไปเชียร์บริโจรวมปฏิกรรมนะโดยบรรดาสโลนึงอาสโลดับกวนละเวียปากกามันอ้อยไปเชียร์ปุรนโกนขมวยเข็มหนักสโลในชี้จับเปิดปลามาได้อับปุ๊กได้ปุ้นส่องซาดอจิตีสลายยืดเรียงคลุนมันอ้อยตู่อ้อคนนะผู้อาบรรดากบาลทมผู้อาสโลดับกวนเจนนิดเซนอ้อคนลำใบอ้อยมหาชนดังกับผู้อาท่อเตียบเองจีนานากล่อมปุ้งเดิร์กใส่บรรทุนถ้าเมียนเอ็ดตะปุลบรรดาสโลอาสโลดับกวนเจนนิดเซนโยส่องกระเจี๊ยบทุยจีชลวนแต่ไว้ลูกซ้อมไว้ลูกอึ้งในที่เจียกำลังแต่โยลูกเข้มลูกซ้อมในสีลูกเข้มทุ่ยเจชนนเบอร์อ่อนลูกไอ้ก้มเต้าซ้อมในสีเข้มตะการมนุษย์เตี้ยมวยจอลาสังกัดเชิดนั่ง CNRPO เนี่ยได้เมียนกำนึกด้วยประดามกู้ลูกประเทศสไลตีซ้อมในสีนะเมียนในแต่ผู้อัฐเทียบไอ้นะบันเจียด้วยเดินสาธาผู้ไอ้กำปุ้งก้มเต้าคนมันเนี่ยคนแซนจนปลายกาอ้อยก้มโจรวมปฏิกรรมแบบใบสำแดงมาเตะกาชี้ชามสมบัติเพลิงแต่ฉันบอกคน
mỏ như sẽ đợi. Ran out of battery gun. Some two bump on off battery, but him choice, but. Okay, some repeat, my long tit ha. Young Senate. ខ្ញុំទុកពេលវេលាឲ្យបងប្អូនប្រមាណថ្ងៃបើសិនជាខ្ញុំបានប៉ះពាល់បងប្អូនឯងបន្តិចបន្តួចខ្ញុំក៏សូមទោសទៅវិញតែខ្ញុំមានតការសរសើរតែអ្នកកំពុងចៃអបាយកលអាស៊ីណុនដូច្នេះបងប្អូនកូនក្មួយនៅសាវរៀអរគុណអរគុណដែលមានគតិនិងឆ្លាតបញ្ញាអាស៊ីណុនជាណាគឺគេដឹងវាយកបងប្អូនកូនក្មួយយកសង្គ្រោះជាតិទៅធ្វើជាឲ្យដឹងថាលទ្ធិថាមិនឯករាជ្យឯករាជ្យគឺមានន័យថាខាងអាចកែហ៊ុនសែនក៏វាចូលខាងនេះក៏វាចូលយើងត្រូវការពិតប្រកបដែលដឹកនាំដោយបងប្អូនភិនរាជនិងលោកសង្ហាឡាក់ឡាណាគឺយើងមិនត្រូវការអីថាឯករាជ្យទេមកពីឯករាជ្យណាបានតែអាភ្លើយឹមជំនន់ទៅជួបអានេះទៅជួបអានោះរហូតដូច្នេះយើងត្រូវការកម្លាំងយុវជននៅសាវកូរ៉េគឺកម្លាំងសទ្ធាគឺកម្លាំងដល់ពិតប្រកបកម្លាំងជំហរសង្គ្រោះជាតិណាអរគុណបងប្អូនជនរងជាតិដូច្នេះយើងស្នេហ៍អើយខ្ញុំមិនដែលចង់ប៉ះពាល់ទេតែនេះអីប៉ះដល់ខ្ញុំសិតតែអាកញ្ចាស់អញក៏ចង់ប្រាប់ហើយណាម៉ែហើយណាយួនចាប់ជួយចិនយួនចាប់ជួយកត់ក្បាលឲ្យគូក្បាលអាប់សេលប់លប់ណាចាញ់ឲ្យបាយកលណាឆ្លើយមកវិញឆ្លើយតោះអញនៅវាយឲ្យបន្តទៀតព្រោះមនុស្សអញមានអំណួតដែរអ្នកណាប៉ះជុំស្រីជីកុំសុំទោសអ្នកមានសិទ្ធតែខ្ញុំក៏មានសិទ្ធដែរតែបើពេលខ្ញុំប្រើហើយណាខ្ញុំនឹងកឹះខ្មោចគេទួតគេលីឲ្យមកទាំងអស់អូខេខ្ញុំនឹងកឹះទាំងអស់ពេលខ្ញុំកឹះមកពួកឯងថាពួកយើងអបជាអបជាល្មមគ្រប់គ្រាន់ឲ្យខ្មែរទទួលការពិតយើងមិនបានប៉ះគេតែគេប៉ះនេះឯងក៏កំពុងបំផ្លាញនៃកម្លាំងមហាសាមគ្គីកម្លាំងជាតិដែលចូលរួមបាតកម្មនៅថ្ងៃអាទិត្យខាងមុខនេះសូមឲ្យបងប្អូនកូនក្មួយនៅកូរ៉េមេត្តាចូលរួមសម្ដាប់ដឹកនាំដោយភិនរាជនិងលក្ខណៈនឹងបងប្អូនអាសង្ហាបងប្អូនទៅចូលរួមច្រើនណាស់ទោះបីវាខំបំភ្លៃមេខ្លងវាខំស្រែកទៅពីនេះមិនអោយទៅចូលរួមបាតកម្មអរគុណភូអាថោទៀបឯងកំពុងបើកស្បែកមុខកំពុងដើរស្រាតហាក់ប្រាប់មហាជនថាអាហែងកំពុងគ្រប់គ្រងកំពុងស្ដាប់បញ្ជាអំពីទីក្រុងភ្នំពេញរដ្ឋាភិបាលឯកបៈរដ្ឋាភិបាលចោណាអោយបញ្ជាមកអាសរោ10គាត់អាសរោ10គាត់នេះគឺ10គាត់មែនការពិតមនុស្សណារោនេះគឺប្រើក្បាលអានឹងទេខួរក៏លឡប់ឡប់ទេគ្មានអាណានិយាយរោវាទេបងប្អូនកូនក្មួយចូលរួមជាកម្លាំងមហាជនផ្លាស់ប្ដូរមិនយកខ្មែរជាសត្រូវអស់លោកគណៈបកប្រជាជនក៏ខ្មែរតែមួយអស់លោកទាហានអស់លោកប៉ូលីសពេលលោកសំរេងស៊ីចូលទៅវិញគឺអមអដំណើរសពអសាតូដើម្បីផ្លាស់ប្ដូរជនផ្ដាច់ការយើងមិនត្រូវការអ្វីទាំងអស់បើត្រូវការសំណើ5ចំណុចពីជាតិនិងអន្តរជាតិពីយុរ៉ុបយើងឯកភាពតែបើមិនចង់ទេចាំមើលថ្ងៃនោះកម្លាំងមហាជនបងប្អូនទានបងប្អូនប៉ូលីសបងប្អូនខ្ញុំបានទទួលដំណឹងច្រើនណាស់សូមអោយសម្ដេចសខេងជំហរឲ្យច្បាស់លាស់គឺលោកជាវរៈជនចាប់ដៃជាមួយជាតិពួយអំបូររេះជាតិរបស់យើងសង្គ្រោះជាតិលោកសសម្ដេចសខេងគឺជាវរៈជនខ្ញុំអត់ខ្វល់សំរេងស៊ីកម្មការឬក៏សខេងដឹកនាំប្រទេសបន្តសំខាន់បំផុតកម្មចាត់ដកអាកំពុយក្បត់ជាតិហ៊ុនសែននឹងយួនចិនចិនយួនអស់ពីទឹកដីខ្មែរយើងណានេះអ្វីដែលខ្ញុំធ្វើតែវាគ្មានឃើញឯណាគាត់បើជាងសំនេស៊ីដែរបានដើតួសារៈដ៏សំខាន់ជាតិនិងអន្តរជាតិនៅតែពួកអាចុយម្នាយពុះពេកាំងអាពុះខេមបូឌីលីវានៅតែហៅអានេះមកចាក់ចិច្ចចាក់ចិច្ចហើយមានសិទ្ធិនឹងធ្វើនៅអាតាំងសារាអាតូចវិបុលនិងក្រុមពួកអាឆ្កែថោទៀតអញក៏មានសិទ្ធិនឹងបើស្បែកនឹងអាភិនសកុនណាអាកាន់ចាស់ចុយម្នាយឯងយកនេះត្រូវបណ្ដាសារៀបព្រះនឹងម៉ែអូឯងណា
កណបប្រជាជនអុយលួយបន្តិចបន្តួចអាចុយម្លាយកញ្ចាស់ស្កោលឹងស្កោក្រមសុបីតលូមអាចុយម្លាយអីមិនផឹកមេជើងផងតើអាចុយម្លាយចង់ធ្វើអីបើគេអុយស្រីយួនអាចុយម្លាយសុបីតដាក់កលិតអង្កើតផងនេះអាភិនសកុនអរគុណបងសគិលដែលខ្ញុំឆ្លាក់ម៉ាក់ងាយតែមនុស្សខុសហើយចេះកែខ្ញុំអរគុណនេះមនុស្សខ្ញុំអុយខ្ញុំគុំគួនខ្ញុំអត់ទេតែបើខុសទៀតណាខ្ញុំនឹងដាក់ទៀតខ្ញុំឡើងកលជាតិជាធំមិនថាកលយ៉ាងនេះមិនថាម្ដាយមិនថាប្រពន្ធកូននេះអោបរាល់ថ្ងៃបើហ៊ានគាំទ្រអាគណៈបកក្បត់ជាតិណាណូណូចាំទុកដាក់អាសង្គមណាសាមញ្ញមែនក៏ប្រតែបិទលោកដល់ច្បាស់លោះណាចាំទុកណាចាំទុកណាបានតែក្នុងលោកនេះក្នុងជាតិនេះជុំរាយកុមណាព្រមលិខិតចាមួយអោយសំពងក្បាលភូអាចុយម្ដាយឯងណាតាមខ្លួនបណ្ឌិតស្រស្រាយចានេះបញ្ញវន្តនេះសិទ្ធលក្ខណៈចាញ់មកនិយាយអោយតែគេឈឺចាក់អោយតែគេខ្លោចផ្សាដល់គេនិយាយទៅវិញពួកអាចុយម្ដាយឯងថាគេនោះមនុស្សដែលអវិជ្ជាមនុស្សមិនបានចូលសាលាណោពួកអាយទេមនុស្សដែលជាសក្តិធាតសូម្បីតែ Facebook ពួកអាចុយម្ដាយឯងដាក់លុឆេរលុសាក់សាក់សមតែពួកអាឆេអោឯងណាហេបើអាសង្គមនោះអត់ដែលណាតែបងប្អូនជនរួមជាតិទទួលការក្រុមពីខ្ញុំពាកដែលខ្ញុំប្រើដែលមិនគប3ខ្ញុំសំឡោបុគ្គលពួកអនេះបើយើងមិនប្រើទេក៏វាមិនមែនថាគេកត់ញើទេតែបើវាចាញ់មើលយើងក៏មានសិទ្ធិនឹងចាញ់តែប៉ុណ្្នឹងឯងបាទសូមចប់បាទគេអាប់លុសាត់អង្គថ្ងៃប្រហែលហ្នឹងអត់ដល់ថ្ងៃសុកនេះក្រុនឆ្ងល់ហើយណាៀបសួរអូនដូចនេះនឹងថាបងអូនទៅដែរណាអូOh, no, no one Mexican. Okay, I get you. Please, leave me alone. Hey, bong. Nhâm phong bác láng. Khi bong anh chơi mà, tôi tựa tới. Sao sợ máy nữa, bong? Mô bị bong này phiếp lá nữa, bong chong ẹt bình chôn. Mô bị phiếp lá nữa, bong hẹt rừng chiết nữa, bong bong chôn. Bong bên này sai, tại đây sẽ này ai chiết nhé. Phiếp con lá, cứ bong bình chôn chật mong. Thưa anh ta bong, đã trời. Một clip của bong này là hiện chôn, mình nữ, mà nữ sẽ này ai chiết nữa, bong. Đã trời, bong nhâm sạp bong anh, đã nhâm sạp lâu nữa ngày.អឡងទៅបងប្អូនអញ្ជើញទៅដែរតើមែនណាបងថ្ងៃ26បង26ខ្ញុំឡើងទៅWashington State 26 25បងឯងឡើងអូយើងនៅ25យេត្រូវឲ្យច្រឡំខ្ញុំចេញថ្ងៃ25ខ្ញុំចេញធ្វើការទៅខ្ញុំឡើងទៅទៅទាំងយប់បណ្ដោយខ្ញុំខ្វះខ្ញុំចេញម៉ោង8កន្លះយប់ទៅដល់ state Washington state មកប្រហែលជាមកមិនដប់ជាងអីហ្នឹងហើយបាទខ្ញុំជួលឡានពី airport ហ្នឹងជិះទៅផ្ទះលោកពូលោកដង្ខៅគាត់ឈ្មោះគាត់ Facebook គាត់លោកដង្ខៅបាទបងម្ដងមិនចង់ទូគាត់ដែរក៏គាត់ប្រាប់ថាទៅគាត់នឹងតារាយិនតារាគឺដូចជាបងជាប្អូនអាយបងឯងនេះថាបងឯងគឺចាញ់មកបងឡានជួលខ្លួនឯងមែនទេជួលខ្លួនឯងបងទៅផ្ទះគាត់បាទស្រួលខ្ញុំរងដងទៅណាទៅណីតែអញ្ចឹងឯងជួលឡានគេទៅហើយយើងចង់ទៅណាក៏បានហើយយើងអាចជួយគ្នាយើងអ្នកណាគាត់ត្រូវការជិះទៅណាទៅណីអីយើងទៅជាមួយគ្នាហើយនឹងយើងអាចជួយគ្នាយើងបានទៀតណាបងហើយយើងគេយកជួលឡានគឺបងថាគឺថោកជាងយើងជិះតាក់ស៊ីមនុស្សចាស់ទុំបាទចាស់ទុំស្រឡាញ់ជាតិណាទៅឯណាមួយណាក៏ឃើញគាត់តែបងគឺទុបគាត់ដូចជាបងក៏ប៉ុន្តែបងទៅនេះគឺដោយសារតែផ្ទះលោកយិនតារានោះចិត្តនឹងគឺគាត់មកយកខ្ញុំបាទរដ្ឋាយិនរដ្ឋាយិនបាទបាទមើលបងមើលកន្លែងហ្នឹងបងនិយាយកន្លែងហ្នឹងខ្ញុំនឹកឃើញថាបងនិយាយហ្នឹងត្រូវព្រោះយើងខ្មែរយើងមិនថានៅក្រៅស្រុកនៅក្នុងស្រុកឯអ្នកស្រឡាញ់ជាតិអ្នកស្រ័យហាជាតិច្រើនណាបាទប៉ុន្តែក៏រងចាំមើលអ្នកដឹកនាំហើយដល់ទៅពេលបន្ទាប់ពីបាយចាប់អារម្មណ៍បន្ទាប់ពីសន្និបាតទីធ្នូមកហើយលោកប្រធានសំរងស៊ីគាត់មកដឹកនាំឡើងវិញហើយមានខ្ញុំចូលជាមួយបងបាទអូខេមនុស្សទាំងក្រៅស្រុកទាំងក្នុងស្រុកនាំគ្នាទាំងមកពីណាខ្លះមកអបអសាតមកចូលរួម
ក្រុមគាំទ្រដំណើរដឹកនាំបាក់ឡើងវិញរបស់លោកប្រធានសំនស៊ីព្រោះជាការពិតរបស់គាត់មានជំនឿគាត់ទុកចិត្តគាត់ដឹងថាលោកប្រធានសំនស៊ីហ្នឹងគាត់ធ្វើប្រមាណជាង20 30ឆ្នាំណាគាត់មានតែលះបង់ក៏អត់មានបានអីបើវិញទេមានតែលះបង់ហ្នឹងគាត់លះបង់ទាំងអស់គាត់លក់ផ្ទះលក់អីយកលុយមកតស៊ូនយោបាយប្រឆាំងជាមួយហ៊ុនសែនណាដែលមានលុយរាប់ពាន់លានដុល្លារហើយមានយូននៅពីក្រោយខ្នងជួយរហូតណាហើយគាត់បែកគិតមើលហើយមានមេដឹកនាំណាដែលមានស្មារតីលះបង់ហើយតស៊ូដូចគាត់គេគំរាមសម្លាប់គេគប់ក៏បែកបងសម្លាប់គាត់ហើយជីវិតថ្លៃនិយាយទៅគាត់ជីវិតថ្លៃបងហើយគេគំរាមសម្លាប់ផងគេចង់សម្លាប់គាត់ផងហើយជីវិតហេតុទៅជីវិតថ្លៃគឺគាត់តស៊ូហើយគាត់ប៉ុណ្ណឹងហើយគាត់មិនរៀថយគាត់មិនឈប់ទេគាត់នៅតែងើបមកដឹកនាំការតស៊ូដណ្ដើមយកឯករាជ្យរបស់ប្រទេសខ្មែរយើងឲ្យផុតពីចកោមចកោមយួនទូសិនទូសិនបាទគាត់តស៊ូគាត់ធ្វើអីហើយអ្នកវាយប្រហារគាត់អ្នកអីនេះហ្នឹងបងបងនិយាយបងនិយាយសិនលោកបងបាទបាទខ្ញុំនិយាយថាអ្នកដែលវាយប្រហារគាត់នេះខ្ញុំមិនដឹងថាដល់ដល់គិតមើលគេមានគំនិតគេគិតថាឲ្យគេថាគេអ្នកស្នេហាជាតិដែរមិននឹងស្នេហាជាតិរបៀបម៉េចបើវាយបើចាក់បើចាំតែចាក់អ្នកស្នេហាជាតិអញ្ចឹងហើយមើលឃើញថាមើលឃើញថាកំហុសគាត់ត្រង់ណាហើយនយោបាយគាត់តស៊ូជាងប្រហែល25ឆ្នាំហ្នឹងហើយដើម្បីអ្វីដែលគាត់ធ្វើរាល់ការសម្រេចចិត្តរបស់គាត់គឺគាត់តម្កល់ផលប្រយោជន៍ជាតិជាធំគាត់មិនដែលតម្កល់យកខ្លួនគាត់ជាធំទេបើគាត់ចង់បានតំណែងចង់បានតួនាទីហ្នឹងមិនមែនគាត់មកនៅជាបពប្រឆាំងដល់រាល់ថ្ងៃហ្នឹងទេបងអើ Yes sir ទ្រព្យសម្បត្តិរបស់គាត់លះបង់អញ្ចឹងវានិយាយទៅវាថាយើងថាយើងនិយាយតែត្រែប៉ុន្តែអ្វីដែលខ្ញុំឃើញហើយវិរៈភាពរបស់គាត់នៅពេលដែលគាត់មានជាការពិតល្បងនៅពេលដែលគាត់កាន់ជារដ្ឋត្រីក្រសួងហើយផ្សះបងអូនតិចបាទបាទជ័យមកអូនតិចពេលនេះថ្ងៃនេះក្រុមពួកអាធិមត្រូវអាតាំងសាដាអាតូចវិបុលនិងក្រុមពួកអា CNP USA តាំងខ្លួននេះក៏ប្រទេសវៃលោកសំលេងស៊ីអាឡូហេតុអីក៏មិនស្ដាប់សូម្បីតែលោកសំលេងស៊ីស្ដោះទូមាត់ណាខាក់ណាគុំតែនោះមិនដេកនោះមិនស្រួលផងហេតុអីក៏យករឿងនេះមិនគិតមានតែពួកអស់នោះក៏ពុកដើកខ្សែបន្ទាត់ដើម្បីអកម្មចិត្តកម្មចាយលោកសំនឹងស៊ីអចិន្ត្រៃយ៍នយោបាយដរាប់មានបងដរាប់មានបងប្អូនពិភពលោកបងប្រន្តែជាបន្តបន្សពណាបងណាបងនិយាយមិនសុខចិត្តទេបងនិយាយមិនសុខចិត្តទេបងប្អូនខ្ញុំបាទមកឲ្យពួកហ្នឹងវាយប្រហារឲ្យចង់ទៀមទីឲ្យគាត់ឈប់ធ្វើនយោបាយហើយតែឲ្យពួកហ្នឹងវាធ្វើនយោបាយម្ដងហើយយើងទៅតើដើរតាមពួកហ្នឹងងាប់ហើយបងអើយមិនបាច់ទេចូលទៅធ្វើការជាមួយហ៊ុនសែនហ្មងទៅល្អជាងពួកនេះពួកនេះបើយើងនិយាយទៅយើងថាអាយ៉ងគេទៅហើយបើយើងទៅធ្វើការបើសិនជាយើងទៅចង់តតងតតឲ្យធ្វើការជាមួយពួកហ្នឹងអាហ្នឹងយើងខ្លាយទៅជាអាយ៉ងរបស់អាយ៉ងអាហ្នឹងវាពីតង់ហ៎បងនឹងហ៊ុនសែនអាយ៉ងយួនអាយ៉ងចិនតែពួកអាថោកទៀតនេះគឺកាន់ក្លោឲ្យហ៊ុនសែននោះវាអោចទីមកគាត់បាទសូមជួយបាទហើយយ៉ាយើងមិនមានទឹកចិត្តតស៊ូទេជាមួយពួកហ្នឹងបើអត់មានអត់មានប្រវត្តិលះបង់ហើយអត់មានវិរៈភាពដូចលោកប្រធានផងបើខ្ញុំចាំបងកាលខ្ញុំនៅខ្មែរខ្ញុំនៅជាសិស្សរៀននៅឯទុះណាក់ទី8ទី9ដល់ឡើយនេះកាលហ្នឹងនៅជាយុវជនឡើយនេះអឺគាត់កាលហ្នឹងដូចកំពុងតែហើមដូចកំពុងតែហើមរហូតឡើងរហូតដល់ទៅពេលលោកប្រធានតំណាងស៊ីគាត់ឡើងកាន់ជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចគាត់ធ្វើបានរបស់គាត់បើគាត់មិនមែនចេតថាណាបងកាលហ្នឹងគាត់មិនមែនចេតថាទេបើថាគាត់ឡើងធ្វើគាត់ធ្វើបានមែនមុនមុខវាអត់មានអ្នកណាគេនឹកគិតថាគាត់ឡើងទៅដូចតែដូចអីចឹងណាគាត់ធ្វើបានលុយថេមួយដុល្លារ2500សាំងមួយលីត្រ700ខ្ញុំចាំបងកាលហ្នឹងខ្ញុំទៅរៀនជីអាឆាលីទៅរៀនណាគាត់ធ្វើបានហើយភាពស្អាតស្អំរបស់គាត់ហ្នឹងរហូតដល់ទៅសម្ដេចប្រកលណាសេអនុដាក់រហស្សនាមឲ្យគាត់ Mr. Clean លោកស្អាតស្អំមន្ត្រីស្អាតស្អំដល់ពេលក្រោយមកទៅរឿងគាត់ហ្នឹងដោយសារគេដកលុយអត់មានតុល្យភាពខាងគេយកចង់យកដកលុយទៅប្រើប្រាស់លើខាងតបខាងអីវាអត់មានភាពច្បាស់លាស់គាត់កាន់រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចផងគាត់មិនអោយដល់តែគាត់មិនអោយគេរុញទៅមេគាត់ក្រុមព្រះ
ព្រោះកាលហ្នឹងក្រុមព្រះគាត់មានប្រធានប៉ះហើយលោកប្រធានសំរងស៊ីគាត់មិននៅក្នុងហ៊ុនពេជ្រហើយអញ្ចឹងគេរុញទៅក្រុមព្រះក្រុមព្រះចេញមកអន្តរាគមគាត់អត់ឲ្យទៀតលោកប្រធានគាត់ច្បាស់លាស់ស្រាប់ហ្នឹងណាអត់ចេះមកយកលុយប្រទេសផ្ដាទោះបីជាប្រធានគាត់ក៏ដោយហើយគាត់ជាអ្នកកាន់លុយធ្វើប្រទេសផ្ដាមិនកើតអត់បានហើយគាត់ភាសាសមរបស់គាត់ព្រោះมันរុញសុំកលុំគ្នាជាមួយក្រុមព្រះដកគាត់ចេញពីរដ្ឋមន្ត្រីតបពីដកចេញពីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហើយមិនអស់ចិត្តទេតាមកំចាត់គាត់ដកគាត់ចេញពីគណៈបកហ៊ុនបៃទៀតហើយបានគាត់តស៊ូហើយគេគាត់មិននៅស្ងៀមទេណាអ្វីដែលគេជីកជន់គេចង់លេចគាត់ថែទៅឈាមជាអ្នកស្នេហាជាតិទឹកចិត្តជាអ្នកស្នេហាជាតិណាគាត់មិនឈប់ទេគាត់បន្តធ្វើនយោបាយចាប់តាំងពីបាតដៃតទេរហូតមកដល់ពេលនេះឥឡូវបើឯងមើលប្រជាប្រិយភាពគាត់ទាំងលើឆាកអន្តរជាតិទាំងនៅក្នុងទាំងនៅក្នុងប្រទេសបើយើងនិយាយប្រៀបធៀបពីសម្ដេចកូណាសេនុណាពីជំនាន់ឆ្នាំ6ជាង7ជាងខ្ញុំថាមើលទៅប្រជាប្រិយភាពលោកប្រធានដូចខ្ញុំតិចខ្ញុំគេស្ដាប់ទៅគេថាខ្ញុំនឹងនិយាយលើកជើងប៉ុន្តែជាការពិតឲ្យមើលមកខ្ញុំមិនមែនចេះយើងមិនមែនចេះតែនិយាយការពិតបាទយើងមិនមែនចេះនិយាយឲ្យហួសហេតុទេប៉ុន្តែយើងសង្កេតមើលពីពីអធិបុលគាត់នៅលើឆាកអន្តរជាតិហើយនឹងសន្ទុះទឹកចិត្តប្រជាជនដែលគាត់ត្រៀមងើបឈរនៅក្នុងប្រទេសគេគម្រាមចាប់ប៉ុណ្ណឹងហើយគេចាប់ឲ្យឃើញហើយបើឯងមើលមានការដកថយមានការខ្លាចទេអត់ទេណាអ្នកនៅក្នុងស្រុកក៏អត់មានគាត់អត់មានដកថយទេគាត់បើចាប់ទៅមកគាត់ធ្វើអីខុសផងបាទទោះបីជាបើសិនជាយើងមិននៅបើសិនជាគេបើសិនជាគេចាប់យើងដូចលោកគ្រូសនារាគាត់ថាណាគាត់បើថាគេចាប់យើងទោះបីយើងទៅអង្គុយផឹកទឹកបើក៏មានទោសក្បត់ជាតិដែរដូចខ្មែរក្រហមអញ្ចឹងជីកដលងក៏មានទោសក្បត់ជាតិដែរហើយអញ្ចឹងយើងមិនដឹងរតនាទៀតហើយមានគ្នាយើងខ្លះហ្នឹងគាត់ដែលចេះតែមានអារម្មណ៍ថាគេចង់ចាប់គាត់ណាគាត់ដាំផ្ញើទៅគ្នាគាត់បន្តគាត់ថាមើលទៅហើយគេចាប់គាត់ហើយបើសិនជាគេចាប់គាត់ក៏អរតនាទេគាត់ផ្ដាំឲ្យអ្នកដែលនៅក្រៅហ្នឹងយកនំប៉័ងយកបាយទៅឲ្យគាត់ហូបផងគាត់និយាយអញ្ចឹងអានេះនឹងមិនថាឥឡូវខ្ញុំមិនថាឆ្លត់គេក៏មិនខ្លាចទៅធ្វើការទូតនៅអន្តរជាតិក៏គេមិនរាប់រងហើយបាក់ខ្លួនឯងផ្ទៃខាងក្នុងនោះមានបញ្ហាហើយមើលទៅខ្ញុំថាដូចជានៅមិនយូរទេមិននៅមិនយូរទេបងសំខាន់គឺយើងបន្តដំណើរយើងទៅមុខទៀតការតស៊ូយើងគឺបន្ថែមទៅមុខទៀតយើងមិនរាថយយើងមិនខ្លាចទេបាទព្រោះបើថាបើសិនជាទួលនឹងយើងស្លាប់គ្មានអ្នកណាមួយដែលថាជៀសរួចពីសេចក្តីស្លាប់ទេបងមិនដឹងអ្នកណាមិនដឹងថាយើងស្លាប់ថ្ងៃណាមិនដឹងថាយើងស្លាប់ស្អែកជួងការបើកឡានទៅធ្វើការជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់គង់ទៅស្លាប់ដូចតែគ្នាមិនចឹងហើយបើសិនជារឿងថាស្លាប់ដោយអ្វីដែលយើងថាយើងមិនបានបងទុកយើងបើសិនជាឲ្យយើងជឿទៅស្លាប់ដើម្បីក៏មានការតបទូមួយដែលយើងបញ្ជាក់ថាយើងមិនបានបោះបង់ប្រទេសជាតិយើងចៅយើងមិនបានឲ្យសត្រូវឈ្លានពានចិត្តខាងនឹងចង់មកយកទឹកដីយើងចង់មកយកសេដ្ឋកិច្ចពលធានរាយយើងស្រេចចិត្តទេគឺយើងតស៊ូយើងការពារគឺយើងយកជីវិតយើងទៅការពារពលរដ្ឋទឹកដីមនុស្សយើងស្លាប់យើងមិនដឹងថាស្លាប់ថ្ងៃណាក៏ប៉ុន្តែយើងដាច់ខាតយើងមិនឲ្យជាតិស្លាប់មុនយើងនៅពេលដែលយើងនៅរស់ហើយជាតិស្លាប់ទៅហើយទេបងI love you. Okay, look on I young bomb men young chuk ten. ខ្ញុំឡើងនៅលើ highway ឥឡូវរៀងខ្លាំងតិចបងបងជើងមានប្រសាសម្ដងខ្ញុំរកមើលអីដាក់កាក់ Okay, ឥឡូវយើងសង្ឃឹមថាយើងជួបគ្នានៅថ្ងៃសៅរ៍ណាបងណាបងតើទេបងបងតើទៅ Western State ទេថ្ងៃសៅរ៍អាទិត្យក្រោយណាយ៉ាបងតើទេបងតើអូអូខេបើទៅបើត្រូវការឡានជីអីនេះតាក់ទីដឹងអត់យកលុយឥឡូវណាយើងនិយាយចឹងយើងណាជាមួយបងខៅដាងនិងលោកឈិនណាមិនណាលោកដារ៉ាយិតមិនណាលោកយិនណាគឺគាត់បងប្អូនរាយយើងមិនមិនយើងក៏យើងអត់មានពេលវិលក្នុងនាមជាបងប្អូនទេតែយើងទៅមិនអត់សូវលើបងខ្ញុំអត់ដាក់យើងក៏ទុកអង្គុយជាមួយគ្នាដើម្បីដល់
សប្បាយចិត្តមានមោទនភាពដែលយើងយល់ចិត្តថាយើងជាខ្មែរសាមញ្ញតែមិនអាចនោះស្ងៀមបានត្រូវតែជួយប្រទេសជាតិក្នុងនាមជាកូនខ្មែរចង់គួយជាមួយនឹងអូនជាមួយបងខៅដាងជាមួយគាត់យ៉ាងមិត្តបងទៅច្រើនណាស់អ្នកមិត្តទៀងជួយទៀងស្ដាប់គាត់តែថ្ងៃនោះសង្ឃឹមថាជួបគ្នាទាំងអស់ខ្ញុំរកកន្លែង connect ទៅ Bluetooth អូខេចឹងបងប្អូនចឹងបានហើយណាយើងជួបគ្នាទៀតណាបងណាអូខេបាយបាយបងអាឡូចឹងឲ្យយើងជួបគ្នាណាថ្ងៃនោះយើងនិយាយនេះទៀតបាទបាទកន្លែងអត់បានហើយខ្ញុំនៅលើ highway ទៅពេលវាលឿនទៅយើងវាអាតលេងឡានវាទួយថ្លង់ជាងអាតលេងទុំសាក់ពេកអ្វីដែលយើងស្រឡាញ់ទៀតបងឲ្យសុំអវណ្ណទីអង្គរទីក៏ចង់ចូលជាមួយដែរបាទអូខេបាទបងជិះជិះបងអង្គទីអូខេបងអញ្ចឹងខ្ញុំជំរាបលាបងប្អូនទាំងអស់គ្នាហើយស្មារតីតស៊ូយើងគឺយើងមិនតក់ថយយើងមិនខ្លាច9វិជ្ជការយើងជុំគ្នាយើងរួមរួមគ្នាយើងនៅរំដោះប្រទេសយើងត្រឡប់មកវិញគឺជាថ្ងៃដែលយើងទទួលបានឯករាជ្យជាលើកទី2មិនថាមានរឿងអ្វីកើតឡើងគឺយើងមិនរៀតថយជាដាច់ខាតយើងគ្មានកងទ័ពយើងគ្មានបំងទៅហឹងសាអីទេប៉ុន្តែយើងទៅទៀមទាសិទ្ធិសេរីភាពរបស់យើងយើងទៅទៀមទាមេតាមេតភូមិប្រទេសកម្ពុជាមកឲ្យយើងវិញយើងដាច់ខាតមិនបណ្ដោយឲ្យជនជាតិយួនវាមកជញ្ជក់ឈាមសេដ្ឋកិច្ចមកជញ្ជក់ឈាមមកឆ្លៀនពៀនទឹកដីយើងតាមចិត្តបែបនឹងទេក្នុងនាមយើងជាខ្មែរម្នាក់គឺយើងមិនអនុញ្ញាតឲ្យមានជនជាតិបរទេសមកគ្រប់គ្រងត្រួតត្រាទឹកដីដូនតាខ្មែរយើងដែលបន្សល់ទុកឲ្យខ្មែរយើងរាប់ពាន់ឆ្នាំមកហើយនេះអង្គរវត្តគឺដូនតាខ្មែរជាអ្នកកសាងឈាមជ័ររបស់យើងគឺជាបន្តមកពីដូនតារបស់យើងយើងដាច់ខាតតែការពារមរតកទឹកដីអង្គរវត្តដូនតាវប្បធម៌ខ្មែរឲ្យបានជាដាច់ខាតអរគុណបងជំរាបលាបងប្អូនអរគុណ brother we'll see you Saturday next Saturday បាទបាទបាទជំរាបលាបងអរគុណបាទបាទជំរាបលាបងប្អូន I love you អរគុណច្រើនបាទ I love youនៅបងលត់ធំទេណាបាត់ហើយណាអូនេះបងនោះណាអរជម្រាបសួរបងណាលត់ធំមកខ្ញុំអេតបងបញ្ចូលហើយសូមបងជម្រាបសួរបងសផលជម្រាបជូនមីងណារីភីបាទគ្រប់គ្រប់គ្នាបាទអាយ៉ាគេណាបងលធឿមទៅណាបាត់ហើយបងរវល់ទេមិនឃើញមិនហ្នឹងហើយបងលធឿមណែបងអេតបងបញ្ចូលសុំឲ្យបង confirm មកវិញចុះព្រោះអត់ឃើញបងបាទអើបងលើធំបងកំពុងមើលបង confirm មកខ្ញុំវិញបងបាទអរគុណបងជាទីគោរពបាទយកខ្ញុំដឹងគាត់ជាណាបងបាទបាទបាទក៏ប្រតែបងលើធំបងលឺបងមកឃើញបងលឺសូមមេត្តាបងណា confirm មកខ្ញុំវិញ request មកខ្ញុំវិញមកបងខ្ញុំសួរណាអូនសពសេងលីសាជុំបងសុខសប្បាយទេបាទឆានលីលៀងជិបសួរជិបសួរបងដកបងជិបសួរសុខសบายបងបាទ
បាទបងសុខសบายបងបងបានទៅ Washington State ទេបងហើយបងលោកលោកធំណែមកចឹងបងណែខ្ញុំណែបងរវល់ឬមិនមិនបាទGood evening បងបងឡាញ់ជម្រាប Good evening បងឡាញ់បាទបាទជម្រាបសួរបាទបាទមានអ្នកចាប់បងធឿមបងរវល់បងណាបាទអូនសុខសប្បាយទេបងប្រុសបាទខ្ញុំសុខសប្បាយបាទYeah, please. Uh-huh. Yeah, I already invite you, bro. Hello, come, okay, come on, yeah. You have some time, all that. I need you too. No, come on, yeah. You send them a jump to lawyer. Okay, bye-bye. Okay, come, jump to lawyer. Bye, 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 bye. ជម្រាបសួរបងប្អូនប្រទេសទៀតលោកបងលុតធឿមបានចូលមកពិភាក្សាអំពីនេះពីនោះគឺមនុស្សបងគឺខ្ញុំគោរពគាត់មែនទែនគាត់និយាយគាត់ធ្វើអ្នកខ្លះនិយាយបានតែព្រោះដូចឆ្កែនៅក្រៅរបងខ្ញុំមិនគោរពទេបាទដូចតែលោកលុតធឿមដែលនៅក្បែរខ្ញុំនេះគឺបើមានគាត់មានអ្វីៗទាំងអស់គឺលោកគឺជាមនុស្សមួយដែលចេះដឹងដល់ពិតប្រាកដចំពោះណែប្រចាំណត់កន្លែងណាយើងណត់ CNP អេនេះបាទអ្នកណានិយាយចេះនិយាយចុះខ្ញុំមកខ្វល់ខ្ញុំដឹងថាមនុស្សគាត់និយាយគាត់ធ្វើទៅបីយ៉ាងណាក៏គឺគាត់លះបង់បបហេតុនឹងការស្មោះត្រង់រឿងបាក់យើងនេះខ្លាំងណាស់រឿងជាតិក្តីក្នុងសង្គមក្តីលោកលោកធំតែងតែលេចធ្លោខ្ញុំតែងតែគោរពគាត់ខ្ញុំតែងតែអញ្ជើញគាត់
តែតែហៅគាត់មកចូលរហូតមានន័យថាមានគាត់គឺសบายចិត្តពេលខ្ញុំមានការពិបាកការដោះស្រាយមិនចៃគឺមានបងមួយនឹងឯងបាទអើជម្រាបសួរបងមេងសុខសប្បាយបាទជម្រាបសួរណាណានិតឈិតបាទជម្រាបសួរមនីគីជម្រាបសួរដូលីគុជបាទជម្រាបសួរវណ្ណៈអ៊ីងជម្រាបសួរធារ៉ាសាសុធាសិនបាទជម្រាបសួរបាទគ្រប់គ្រប់គ្នាបាទអន្តជាតិបងលោកធឿមចូលហើយបងជំនឹកបងមេងនោះសៅហើយណាបងសប្បាយណាក៏ថ្ងៃសៅទៅមុនសប្បាយមែនទេបងសប្បាយពេលបងមុនអត់លេខស្ដេតបងចូលផ្ទះបងអូនបងបាទស្រឡាញ់បងគ្រប់បងបើគិតទៅ30ឆ្នាំទៀតណាបងមេងអូនចង់ទៅអីសាច់នោះបងច្រាំអស់ហើយតើអូឆែកគ្រឿងបន្លៃអូបើកចង្ក្រានអាំងសាច់បងអូនបងដាក់អស់ហើយតើនេះសាច់មិនច្រាំមកអស់ហើយអូឆែកមកយ៉ាលោកមកស្លុកមកផ្លែទៅជីកថយអូដាក់លងអាំងអូនហើយលេតគ្រឿងហ្នឹងបងមួយជាមួយបាទជម្រាបសួរបងប្អូនជនរួមជាតិអបងតែមគ្រឿងហើយក៏ឆែកមើលមានចេះឆ្នាំទៀតបងប្អូនយ៉ាងណាគឺឆាស្លាប់មន់អង្គអង្គនេះជ្រូកស្លាប់មន់បាទហេឡូទូមរមអូនបាទជម្រាបសួរបងទូមរមអត់ទេបងទេអូន Please. Thank you, good. That is good. Can you go like it? I don't like it. Libby, please.